ម៉ោង10ហើយបើសាគេងមិនលក់ចេះងើបនិយាយលេងទៅមានបងប្អូនចូលមើលក៏ចូលដល់អត់ចូលក៏ចូលដល់ TikTok វាសម្រាប់ឲ្យវាឡូតទៅដល់ថ្ងៃស្អែកទៀតទៅអូស្មាននេះបងប្អូនសម្រាប់អស់ហើយចឹងហើយសម្រាប់បងប្អូនដែលគេងមិនលក់មានតែជជែកគ្នាលេងទីហ្នឹងចង់និយាយពីរឿងគំនិតពុះកញ្ជ្រោលរបស់ប្រជាជនកម្ពុជាយើងដែលមានគំនិតស្នេហាជាតិវីដេអូដែលខ្ញុំបានបកស្រាយពីរឿង CLV ទៅវាមានប្រតិកម្មជាច្រើនពាក់ព័ន្ធទៅនឹងពួកខ្មែរយើងជាទូទៅខ្មែរយើងនៅមានចំណុចខ្សោយច្រើនណាស់ដល់ខ្សោយខ្មែរយើងច្រើនមែនទែនឆាប់ចូលល្បិចបរទេស1999គម្រោងរបស់រដ្ឋាភិបាលទៅជួបចាប់ដៃជាមួយនឹងសមាភិកីរបស់ខ្លួននៅក្នុងតំបន់ត្រីកោណមានវៀតណាមមានឡាវដើម្បីបើកផ្លូវសេដ្ឋកិច្ចមួយខ្ញុំមិនដែលចេញបកស្រាយតាមរយៈការ live ផ្ទាល់ទេណាព្រោះសេវាវាអត់សូវមានហើយខ្ញុំ live ផ្ទាល់ទៅគេចេះតែយកទៅកាត់ដាក់នៅក្នុងអា channel របស់គេអញ្ចឹងខ្ញុំមិនចង់ live ផ្ទាល់ទេចឹងឆ្នាំ99ហ្នឹងគម្រោងហ្នឹងត្រូវបានបង្កើតឡើងដោយប្រមុខរដ្ឋាភិបាលកម្ពុជាយើងឆ្នាំ2016គម្រោងនេះត្រូវចេញជាស្ថាពរដែលមានលក្ខន្តិកៈនៅក្នុងនោះមាន5ចំណុចតាក់ទងទៅនឹងអនុសារណៈយោគយល់ផ្សេងផ្សេងបងប្អូនខ្ញុំចង់បញ្ជាក់ដែលមានគណិតស្នេហាជាតិសពថ្ងៃនេះបងប្អូនមានយល់អ្វីទៅដែលហៅថាអនុសារណៈយោគយល់ខ្ញុំមិនខ្លាចទេអ្នកចេះដឹងសពថ្ងៃខ្ញុំនិយាយត្រង់ខ្ញុំខ្លាចណាស់អ្នកមិនចេះឲ្យធ្វើអ្នកដឹងហើយខ្ញុំខ្លាចណាស់មនុស្សដែលចេះឲ្យធ្វើភ្លើចេះខ្វះឲ្យទៅចូលមើល YouTube ខ្ញុំអ្នកមានគំនិតមិនស្របក្នុងការបកស្រាយភ្លើកដាររបស់ខ្ញុំទី1ទី2ប្រជាជនកម្ពុជាកាលណានិយាយមិនចំចំណុចដែលគាត់ចង់បានយើងនៅខ្លៃទៅជាអាយ៉ងរបស់រដ្ឋាភិបាលភ្លាមនេះគឺចឹងគ្មានស្ដាប់ហេតុផលអីទាំងអស់ជាទូទៅគឺចង់ឈ្នះចង់ចាញ់គ្នាតែម្ដងខ្ញុំអត់មានពេលទេបងប្អូនមានតម្លៃយប់ជ្រៅព្រោះថ្ងៃឡើងយើងជាប់រវល់ការងារអញ្ចឹងកន្លងមកខ្ញុំមិននិយាយរឿង CLV នេះទេពីព្រោះរឿងនេះវាកន្លងមកជិត9ឆ្នាំហើយហើយបងប្អូនមិនពិចារណាមើលហេតុអីបានវាមកផ្ទុះនៅពេលហ្នឹងវៀតណាមមិនព្រមឲ្យយើងជីកព្រែកហ្វូណនវៀតណាមកាក់សពបែបយ៉ាងអត់ឲ្យយើងជីកព្រែកហ្វូណនដេជូហ្នឹងទេនៅសល់តែរយៈពេលថ្ងៃច័ន្ទនេះវាចូលដល់ថ្ងៃទី5កម្រងត្រូវបើកផ្ទុះមុនហ្នឹងមួយសប្តាហ៍គណៈបកនយោបាយដែលមិនស្របរដ្ឋាភិបាលតាមខ្សែញាក់បោះពួកបរទេសចាក់ក្តឹកបន្តិចទួចជាពីលោតកំពូលអ្នកស្នេហាជាតិហើយនិយាយអត់ចេះស្ដាប់គ្នាទេច្រឡោតតោតូងណាស់ចរិតខ្មែរគឺអញ្ចឹងហើយខ្មែរតែអញ្ចឹងឯងធ្លាក់ទៅក្នុងល្បិចបបរទេសអញចាក់ក្តឹកឯងតែបន្តិចហ្នឹងគម្រោងគេបង្កើតមកតាំងពី2016មកដល់ឥឡូវ9ឆ្នាំមិនក៏អស់លោកនឹងមិនទៅស្រែកតាំងពី2016ដែលរដ្ឋាភិបាលដាក់គម្រោងនឹងចូលទៅក្នុងហ្នឹងចូលឲ្យមិនបានវាមកផ្ទុះរឿងហ្នឹងនៅក្នុងអប្រយៈពេលដែលជីកប្រេងហ្វូណុនដែលចូលហ្នឹងអ្នកឯង
អ្នកឯងមិនដែលតាមដានរឿងនយោបាយសំបីតែបន្តិចអ្នកឯងមិនកំណត់អកតេជាមួយរដ្ឋាភិបាលខ្ញុំហ៊ាននិយាយត្រង់អ្នកឯងគ្រាន់តែជាមនុស្សដែលប្រឆាំងហើយខ្វះទស្សនវិស័យខ្វះចក្ខុវិស័យខ្ញុំបកស្រាយផ្លូវកដាលណាអ្នកឯងត្រូវចូលទៅមើលអំពីច្បាប់ពាក់ព័ន្ធនោះឥណ្ឌូចិនក្នុងឆ្នាំ2000នួនខឿនសរសេរទុកខ្ញុំយល់វៀតណាមចង់ធ្វើតូបនីយកម្មយើងឲ្យខ្លាយទៅជាឥណ្ឌូចិនខ្ញុំយល់ខ្ញុំអ្នករៀនប្រវត្តិសាស្ត្រខ្ញុំមិនយល់ទេខ្ញុំអានស្ទ្រុះធ្លាយប្រវត្តិសាស្ត្រអស់ហើយរឿងអីដែលខ្ញុំមិនយល់រឿងអស់ហ្នឹងសេចក្តីព្រួយបារម្ភទឹកដីនេះរបស់អ្នកឯងទឹកដីនេះរបស់ខ្ញុំហ៎ទឹកដីរបស់ទាំងអស់គ្នាអ្នកឯងចេះព្រួយបារម្ភចុះខ្ញុំអត់ចេះព្រួយបារម្ភទេតែខ្ញុំមិនដែលតាមខ្សែច្រឡោតរបស់អ្នកណាម្នាក់ទេខ្ញុំកំរណាស់ខ្ញុំមិនងាយនឹងមានប្រតិកម្មប្រទេសផ្ដាស់ខ្ញុំធ្វើស្អីក៏ដោយខ្ញុំចូលទៅសើចមើលឯកសារសិនបារម្ភណាស់ព្រួយណាស់ភ័យណាស់អ្នកឯងចង់ឲ្យបាត់ទឹកដីនោះខ្លាំងណាស់រដ្ឋាភិបាលភ្លើណាស់រហូតដល់កាត់4 5ខែឲ្យទៅវៀតណាមអ្នកណាគេមិនស្គាល់ថាវៀតណាមជាសត្រូវប្រវត្តិសាស្ត្រចាំណាបងប្អូនពេលដែលអ្នកឯងច្រឡោតកាន់តែខ្លាំងវាចូលល្បិចរបស់គេកាន់តែខ្លាំងអតីតកាលកន្លងផុតមកគេមិនដែលឲ្យខ្មែរត្រូវគ្នាទេពេលដែលគេឃើញខ្មែរឈ្លោះគ្នាគេដេកអេះក្តឹតគេសើចរំភើយគេផឹកកាហ្វេគេថាមើលខ្មែរទៅឆ្កែអញ្ចឹងខំគ្នាកុំយកប្រូលខ្ញុំទៅកាត់ណាខ្ញុំនិយាយអញ្ចឹងជាចរិតលក្ខណៈពិតរបស់ខ្ញុំមិនត្រូវការគ្រប់គ្រងពីនរណាទេខ្ញុំនិយាយតែរឿងពិតសំបីតែ CLV 5ចំណុចអ្នកឯងប្រមើលមើលមិនដឹងផងអ្នកឯងប៉ាន់ស្មានមិនត្រូវផងហើយអ្នកឯងទៅចង់ធ្វើរបៀបជាអ្នកស្នេហាជាតិរបៀបម៉េចគេចាក់ឲ្យយើងឆ្លោះគ្នាតើច្បោកច្បល់ពេញទឹកពេញដីអញ្ចឹងទៅគេដេកសើចតំលាយកម្រងនឹងមកបន្តិចមកបងប្អូនណាកៅស៊ូដែលផ្ដល់ដីសម្បត្តិឲ្យពី99 2000មកទំហំចង់មកអោបហើយក្រុមហ៊ុនវៀតណាមគេជាជាប់កៅស៊ូបានហើយសំដីកែមលៃនិយាយខ្ញុំឯកភាពការព្រួយបារម្ភអំពីការយកជនជាតិវៀតណាមមកធ្វើក្នុងទឹកដីខ្មែរក្នុងនៃជាដីសម្បត្តិខ្ញុំមិនព្រួយបារម្ភទេហើយសួរទៅខុនចាន់ទីមិនបានមិនហ៊ានចេញនិយាយខ្ញុំស្គាល់កាលណាស់ខ្ញុំមិនមែនចេះតែប្រភ្លើអត់ប្រយោជន៍ទេយល់ទេបងប្អូននៅពេលដែលភ្លើងកំពុងក្តៅខ្ញុំមិនអាចយកដៃទៅលូកទេហើយខ្ញុំមិនមែនក្បាលមួយទូលមេឃរួចទេស្នេហាជាតិណាវាត្រូវមានកម្រិតរបស់វាកន្លែងណាដែលត្រូវទៅរួចគេទៅហើយកំទៅទាំងតឹងទឹះដែលធ្វើឲ្យគ្រោះថ្នាក់ដល់ជាតិលន់នល់ចង់ដេញយកកងចេញពីកម្ពុជាដែលមានចំនួន720,000នាក់មិនបានខ្មែរក្រហមស្នេហាជាតិដែរទៅជួយវៀតណាមទៅជួយពួកយកកងមកវាយលន់នល់វិញខ្មែរភ្លើខ្មែរភ្លើកន្លែងហ្នឹងចាំឲ្យច្បាស់ខ្មែរភ្លើកាត់សម្ដីខ្ញុំទៅអ្នកដែលមិនពេញចិត្តហើយខ្ញុំទុកវីដេអូវែងហ្នឹងឲ្យបងប្អូនមើលសត្វតស្នេហាជាតិស្អប់វៀតណាមណាស្អប់យាកកងណាអានេះប្រើចលនាដេញយាកកងឲ្យចេញពីកម្ពុជាអានោះរត់ទៅនៅក្រោយខ្នងយាកកងដើម្បីជួយវាយសាធារណរដ្ឋវិញនិយាយស្ដាប់គ្នាអត់បានវាសំងប់ចុងក្រោយបានអំណាចទៅខ្មែរក្រហមសំពងក្បាលអស់ប្រមាណលានមកពីអីនិយាយស្ដាប់គ្នាអត់បានស្ទេតធ្វើផុសទៅប្រាប់ថាល្បិចគេទេចូលល្បិចគេហើយហើយខ្លាំងចេញនិយាយមកបញ្ជោះយើងអញ្ចឹងទៀតចេញនិយាយឥឡូវចេញនិយាយអត់និយាយពីម៉ោង7 8ទេអត់ចង់និយាយពីព្រោះអីកែលោមានគេចូលមើលច្រើននិយាយម៉ោង10ហ្នឹងទៅកែលោបងប្អូនគាត់ដេកខ្លះទៅកុំអោយគាត់មើលគាត់ជេរម្រាយខ្ញុំពេកអ្នកគេសិក្សាប្រវត្តិសាស្ត្រគេមិនដឹងរឿងអស់ហ្នឹងទេមុននឹងគេនិយាយស្អីដល់គាត់គេត្រូវតាមដានស្ថានភាពហ្នឹងដែរដែលអាណានិយាយស្ដាប់គ្នាអត់បានប្រមុខរដ្ឋាភិបាលចេញធ្វើការបកស្រាយអត់ស្ដាប់មានរសើចចំអកអ្នកឯងជាជនជាតិស្អី
អ្នកឯងជាក្បាលយួនខ្លួនខ្មែរលបាយសាសបាននិយាយស្ដាប់គ្នាមិនបានមិនត្រូវការបកស្រាយបកស្រាយស្ដាប់មិនបានស្ដាប់មិនយល់ហេតុអីបានជន់ជាតិនេះខ្លៃទៅជាមនុស្សរបៀបអញ្ចឹងស្ទេតធ្វើខ្ញុំផុសចង់ដប់ឡើងកាំង Facebook គេរីផតឡើងកាំង Facebook ខ្ញុំថាល្បិចបរទេសគេធ្វើគេធ្វើអញ្ចឹងបង្អាក់ស្ថានភាពរបស់យើងកុំឲ្យយើងធ្វើអីកើតឲ្យយើងវិលច្បល់មកឆ្លោះគ្នាអញ្ចឹងសួរថាយើងចង់ចោតគេយើងរៀនប្រវត្តិសាស្ត្រយើងដឹងអំពីរឿងហ្នឹងតែយើងមិនចង់ចោតតែណាទេគេមិនដែលឲ្យយើងនៅនឹងមកកន្លែងព្រៀបដូចជាទឹករលកអញ្ចឹងចលនារបស់ខ្មែរទៅអញ្ចឹងរហូតចាក់កតុយពីក្រោយអ្នកដែលមានកំណត់មិនស្របរដ្ឋាភិបាលប្រឆាំងរដ្ឋាភិបាលជេរហុយដីនិយាយមិនស្ដាប់គ្នាទេជាតិសាសន៍នេះប្របាក់ណាស់ខំមេស្នាមួយនិយាយជាមួយមនុស្សខ្មែរនិយាយខឹងមនុស្សខ្មែរខឹងតឆ្កួតឥឡូវខ្ញុំមួយទៀតខ្ញុំលោតទៅធ្វើនយោបាយកំពុងតែរៀបចំនីតិវិធីទៅក្រសួងដើម្បីបង្កើតគណៈបកនយោបាយខ្ញុំនឹងខ្លាយទៅជាអាយ៉ងរបស់គណៈបកកណ្ដាលនាយមួយទៀតមើលវាយ៉ាងម៉េចវិញតស៊ូឲ្យបានសម្រេចគោលដៅមានសមាជិកគណៈកម្មការចិនត្រៃនៅក្នុងនោះមើលប្រហែលជា 3-4 នាក់តស៊ូទៅធ្វើអាយ៉ងឲ្យបានសម្រេចនេះជាយុទ្ធសាស្ត្រនយោបាយរបស់ខ្ញុំខ្ញុំមិនអាចឡើងទៅប្រឆាំងជាមួយនឹងគ្នាឯងបានទេកាលណាអ្នកឯងបង្កើតគណៈបកនយោបាយហើយចង់ឈ្នះចង់ចាញ់គេក៏ចង់ឈ្នះអ្នកឯងដែរយុទ្ធសាស្ត្រជីកស្មៅជីកទាំងរឹសយុទ្ធសាស្ត្រទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីខ្មែរសម្លាប់គ្នាអស់រាប់លានអ្នកដោយសារអីចង់ឈ្នះចង់ចាញ់គ្នាគ្មានចេះធ្វើនយោបាយដើម្បីជួយទប់គ្នាគ្មានចេះធ្វើនយោបាយដើម្បីជួយគ្នាអត់ចេះធ្វើនយោបាយដើម្បីពង្រួមគ្នាទេធ្វើនយោបាយគឺមានតែបែកបាក់គ្នាពេលដែលចូលទៅពង្រួមគ្នាចង់កសាងរដ្ឋាភិបាលចង់កសាងប្រជាជនចង់កសាងប្រទេសជាតិខ្លាយទៅជាអាយ៉ងត្រូវបានគេមើលងាយសពបែបយ៉ាងនេះជាចរិតរបស់ខ្មែរដែលលៀបពណ៌តែគ្នាឯងដូចមន់អញ្ចឹងលៀបតែពណ៌ផ្សេងទៅជុលគ្នាងាប់ចោលប៉ុន្តែជាសត្វមន់ទេចរិតរបស់ខ្មែរគឺកែមិនចេញទេបុណ្យចាន់មលបានសរសេរទុកហើយមិនបានប្រយោជន៍មកអញអញត្រូវបំផ្លាញឯងចរិតនេះគឺឯងមានអញអត់ឯងមានឯងអត់អញតើសុខសន្តិភាពវាកើតពីពេលណាមកវាអាចកើតឡើងបាននៅក្នុងសង្គមមួយដែលមនុស្សមានទស្សនៈវិស័យរបៀបអញ្ចឹងវាទៅអត់រួចទៅមិនរួចទេល្បិចបរទេសក្តៅស៊ីរៈតិចស៊ីជ្រៅចាំណាក្តៅប្រើវេកតិចពេកលុកណាស់អ្នកមិនដែលសិក្សាអំពីសត្រូវរបស់អ្នកសំបីតែបន្តិចអ្នកស្អប់សត្រូវប្រវត្តិសាស្ត្ររបស់អ្នកណាឬវៀតណាមឬយួនមិនបាននិយាយពីស្អប់ផ្ដាំហើយតែអ្នកមិនដែលរៀនអំពីវៀតណាមសំបីតែបន្តិចអ្នកមានមនុស្សតែ1លានអ្នកមានកងទ័ពតែ80,000អ្នកត្រូវវាយរំដោះយកកម្ពុជាក្រោមវៀតណាមមាន30លានអ្នកល្ងងល្ងីល្ងើភ្លីភ្លើពុកថ្ងាស់អត់បាត់អត់បែបរុញមនុស្សខ្មែរឲ្យទៅងាប់ក្រោមការគៀបសង្កត់របស់កងទ័ពវៀតណាមនេះយុទ្ធសាស្ត្រឈួតលីលារបស់ពលពតនិយាយស្ដាប់គ្នាអត់បានប្រាប់ថាតើចូលខ្មែរក្រហមហ្នឹងគឺងាប់ពួកហ្នឹងកុំមនីឯងគ្រាន់តែចេញសឹកចេញឡាទៅប្រវត្តិសាស្ត្ររៀនធ្លុះធ្លាយអស់ហើយយ៉ាងម៉េចបានខ្មែរបរាជ័យខ្មែរនិយាយស្ដាប់គ្នាអត់បានឯនេះចេញកងទ័ពទៅសឹកចេញឡាទៅវៃឯនេះទេទូរស័ព្ទអាឡូវាលើកកងទ័ពទៅហើយហើយលាក់ខ្លួនទៅខ្មែរក្រហមដកថយអស់អាលីងអានេះប្លោងក្របទៅងាប់ទៅប្រជាជននៅកំពង់ធំ
រួចហើយធ្វើលបាយការឡើងមកយើងបានទទួលជ័យជំនះយ៉ាងត្រចះត្រចង់អានេះវាផ្ដល់ទូរស័ព្ទទៅបាត់ហើយនោះវាយអាយកុំនេះទៅតាក់ទងខ្មែរក្រហមលាក់ខ្លួនអស់លីងនេះហើយចរិតខ្មែរចុងក្រោយសាធារណរដ្ឋរលាយដោយសារតែរនុកក្នុងសង្គ្រាមផ្ការីមកពីអីខ្មែរនិយាយគ្នាស្ដាប់អត់បានដឹងថាខ្មែរក្រហមនៅជាមួយយៀកកងជានារាសត្រូវប្រវត្តិសាស្ត្រវៀតណាមតែនៅតែក៏ខ្លួនទៅធ្វើកិច្ចការហ្នឹងចង់បញ្ចប់បានផលអីមកខ្មែរណាពេលដែលពលរដ្ឋខ្មែរងាប់ដាប់ពោះតម្រៃឈាមគេចង់លេបទឹកដីពេលណាក៏បាននៅពេលដែលជាតិសាសន៍មួយខ្វះប្រជាពលរដ្ឋហើយកាលណាវាមានកំណើនថយក្រោយនៃប្រជាសាសន៍ដីឯងទៅលាយអត់មានប្រជាជននៅបញ្ចូលប្រមាណលានក៏បានយុទ្ធសាស្ត្រនយោបាយការធ្វើតូបនីយកម្មរបស់ប្រទេសមិនមែនធ្វើទៅពេលហ្នឹងទេមិនមែនខុនចាន់ឌីមិនព្រួយបារម្ភពីទឹកដីណាប៉ុន្តែខ្ញុំស្គាល់កាលណាស់ខ្ញុំមិនមែនចេះតែនិយាយបផ្លោអត់ប្រយោជន៍ទេតែក្នុងរយៈពេលដែល7ថ្ងៃខ្ញុំមានការអត់ធ្មត់ខ្ញុំទ្រាំបំផុតខ្ញុំទ្រាំខ្លាំងណាស់ជាមួយពលរដ្ឋខ្មែរខ្ញុំតែងតែផុសសេតធ្វើខេបសិនរបស់ខ្ញុំល្បិចរបស់បរទេសចាក់ឲ្យយើងឆ្លោះគ្នាកោស្ថានភាពរបស់យើងរដ្ឋាភិបាលកាន់តែក្តៅម៉ាស៊ីនចាប់ចងអ្នកឯងនិយាយមិនត្រូវការពិតអ្នកឯងនិយាយបំផ្លើសការពិតបត់ញុះញង់ហេល្មើសសិទ្ធិមនុស្សកាន់តែចាប់មនុស្សច្រើនចូលមួយឯណារដ្ឋាភិបាលឯកោនិជាអន្តរជាតិពេលហ្នឹងរំលើសសិទ្ធិសមុទ្របាត់សិទ្ធិនៃការនិយាយស្ដីឃើញហេវាចូលផ្លូវហ្នឹងចាក់អានេះឲ្យខ្លាំងខ្លាចណាស់ការបាត់ដែនដីរបស់ខ្លួនបារម្ភណាស់ការបាត់ដែនដីរបស់វាបង្កើតទៅជាចលនាបង្កើតទៅជាចលនាណាណាបំផុសបំផុលសួរថាពេលហ្នឹងវាទៅណាវានៅតដែលហ្នឹងតែបាត់ខ្លួនមនុស្ស2នាក់ដែលនិយាយរឿងហ្នឹងបាត់ខ្លួនមនុស្ស3នាក់ដែលនិយាយរឿងបាត់ខ្លួនមនុស្ស4នាក់វាជាការបិទមាត់នៃការបញ្ចេញមតិហ្នឹងមួយទៅហើយមើលទៅសិទ្ធិមនុស្សត្រូវបានបិទក្បត់រឿងហ្នឹងដោយសារអីការនិយាយគ្មានលក្ខណៈបទដ្ឋានបច្ចេកទេសគ្មានអង្គច្បាប់ច្បាស់លាស់ពិតប្រាកដថ្មីត្បិតតែរដ្ឋាភិបាលចេញសេចក្តីថ្លែងការណ៍ឬក៏អានអំពីលក្ខន្តិកៈនោះហើយអ្នកប្រឆាំងនៅស្ដាប់មិនបានទៀតតើយើងជាជនជាតិអ្វីនៅក្នុងប្រទេសនេះមួយត្រូវបែមកសួរគ្នាវិញណាថាហែងជាស្អីជាជនជាស្អីគេនឹងទឹកដីហ្នឹងបានឲ្យនិយាយស្ដាប់គ្នាមិនបានសោះគេខ្ញុំព្រួយបារម្ភខ្លាចបាត់ដីខ្ញុំ4ខែ5ខែដាក់មិនមែនជារឿងធម្មតាខ្ញុំឃើញគេផុស Facebook ព្រាបកាត់ដីកាត់ខែមិនកាត់នំខេកទេណាអ្នកឯងកុំប្រមាលមើលទៅថយក្រោយឡើងវិញណា1628ពេលដែលវៀតណាមខ្ចីដីកម្ពុជាចំនួន2ខេត្តគឺខេត្តព្រៃគរនិងខេត្តបារាមិនសម័យនោះណាសម័យបច្ចុប្បន្ននេះប្រមាលមើលអំពីស្ថានភាពជាក់ស្ដែងអ្នកឯងមិនទាន់ងាប់ទេណាតម្រែតម្រង់រដ្ឋាភិបាលដោយរបៀបម៉េចជួយមើលប្រទេសកម្ពុជាដោយរបៀបម៉េចអ្នកឯងជាកំហុសអ្នកឯងប្រជាជនក៏មានកំហុសរដ្ឋាភិបាលក៏មានកំហុសបើសិនរឿងនេះវាកើតឡើងមែនអតីតកាលរវាងឆ្ងាយយកមកប្រៀបធៀបអ្នកឯងស្គាល់ជ័យយថាទី2ជាណាអ្នកឯងលឺគេថាហ្នឹងអ្នកឯងឃើញគេសរសេរសភុវត្តសាសហ្នឹងហើយប្រវត្តិសាសអ្នកណាដែលសេអ្នកឈ្នះអ្នកសរសេរវត្តសាសពេលដែលគេឈ្នះគេសរសេរវត្តសាសគេជ័យយថាទី2ធ្វើឲ្យបាត់ដីអ្នកឯងដឹងរឿងប្រវត្តិសាសប៉ុណ្ណាហេខ្ញុំសួរអញ្ចឹងអ្នកឯងបានរៀនប្រវត្តិសាស្ត្រប៉ុណ្ណាពាក់ព័ន្ធទៅនឹងរឿងជ័យយថាទី2ឲ្យខ្ចីដីហ្នឹងអ្នកឯងដឹងតែជ័យយថាទី2សកុតឆ្នាំណាសកុតមុនកិច្ចសន្យានៃការខ្ចីដីហ្នឹងរៀនប្រវត្តិសាស្ត្រច្បោលច្បោលអត់ដឹងអំពីរឿងទាំងអស់ហ្នឹងដាក់បន្ទុកទៅលើព្រះមហាក្សត្រថាស្ដេចធ្វើបាត់ដីដី
ស្ដាច់យកប្រព័ន្ធយួនអ្នកឯងមិនមើលអំពីបដិបត្តិនយោបាយក្នុងពេលនោះណាហ៎បដិបត្តិនយោបាយពេលនោះខ្មែរក្រោមអំណាចនៅណាគេសក់យកពួរជាប់គុកនៅសៀមបលេងមកវិញឲ្យមកដឹកនាំស្រុកប្រើអំណាចរបស់សៀមកាន់កាប់ស្រុកខ្មែរចាំឲ្យច្បាស់សៀមតោពាណិជ្ជកម្មវាចិត្តអាលាយប្រទេសហ្នឹងការប្រើស្អីស្អីទំនៀមទម្លាប់ស្អីរបស់សៀមទាំងអស់ស្ដាច់ខ្មែរគិតបើអញងាប់ទៅថ្ងៃណាមួយប្រទេសហ្នឹងនឹងក្លាយទៅជាប្រទេសសៀមអ្នកឯងជាអ្នកកាន់អំណាចពេលនោះឯងធ្វើចឹងអត់ខ្ញុំសួរអ្នកឯងវិញណាអ្នកឯងធ្វើចឹងអត់ប្រជាពលរដ្ឋដែលមានគំនិតប្រឆាំងជាមួយខុនចន្ទាធ្វើអញ្ចឹងហ៎ចូលជេរម្ដាយតាមរយៈការឡាយឆ្អែតទៅថ្ងៃហ្នឹងនិយាយអស់រឿងវាក្តៅមួយថ្ងៃហើយមនុស្សកាលណានិយាយស្ដាប់គ្នាមិនបានអញ្ចឹងមកឯងជេរគិតយុខឹមមួយឆ្នាំមិននិយាយជាជេរនិយាយជាខឹងកាលណានិយាយស្ដាប់គ្នាមិនបានវាចូលដល់កំហឹងតែខ្ញុំមិនដល់ថ្នាក់ខមមិនស្នាទេគេរឹតគេគៀបគេផ្ដាច់គេផ្ដឹងគេចង់ឲ្យដែនដីរបស់យើងចូលទៅក្រោមអំណាចរបស់គេបើអញងាប់ទៅដីនេះច្បាស់ជាទៅសៀមហើយកូនអញជ័យជ័យថាទី2ទៅតែប្រជន11ភាសាទេអញត្រូវធ្វើម៉េច6ឆ្នាំនៃការសោយរាជឡើង18ឆ្នាំមក11 12 13 14 15 16 17 18 7ឆ្នាំក្រោយមកកូនពេញកំឡោះហើយអញត្រូវតែទៅភ្ជាប់ទំនាក់ទំនងជាមួយនឹងស្ដេចងៀនវៀតណាមដែលកំពុងតែទន្ទ្រានដីចម្បាដឹងតើថាទៅចាប់ដៃជាមួយវៀតណាមគ្រោះថ្នាក់ប៉ុន្តែវាត្រូវចាំបាច់ទៅធ្វើយុទ្ធសាស្ត្រហ្នឹងនេះជាយុទ្ធសាស្ត្រដែលបានបន្សល់ទុកដីមួយសែនគីឡូឲ្យកូនចៅនៅអ្នកឯងកុំតាន់ស្ដីបន្ទោសដូនតាអ្នកឯងថាជាមនុស្សអត់មយាតជាមនុស្សអត់បានការពីព្រោះអ្នកឯងរៀនប្រវត្តិសាស្ត្រមិនតាន់ដល់ទេពេលដែលខ្ញុំនិយាយអញ្ចឹងឯងអាចអនិច្ចយថាទី2រហូតដល់ស្រក់ទៅភ្នែកក៏មានដែរពេលដែលឯងលុះក្នុងមโนសេចក្ដីតាមួយនៃពូជសាសរបស់អ្នកឯងអ្នកឯងរៀនប្រវត្តិសាស្ត្រច្បាស់ណាស់អ្នកឯងត្រូវមើលបរិបទសង្គមនៅពេលនោះហេតុអ្វីបានស្ដាច់នឹងវាត្រូវធ្វើអញ្ចឹងខ្ញុំក៏ឡងមកពេលខ្លះខ្ញុំនិយាយដាក់បន្ទុកដូចគ្នាពីព្រោះខ្ញុំចង់បានឡាយសេះហ่ะខ្ញុំមិនដែលវិភាគសង្គមទេកាលណាខ្ញុំមើលទំនោរអ្នកណាចូលចិត្តស្អីខ្ញុំនិយាយតម្រូវចិត្តអ្នកស្ដាប់ប៉ុន្តែបើឡើងមកក្នុងនាមជាផ្លូវកដាលខ្ញុំតែងតែវេកញែកអំពីកំហុសព្រះមហាក្សត្រម្អងម្អងកូនណាគេគ្រប់គ្រងដីយើងតាំងពីខ្មែរលើមកណាតាំងពីរាជពធម្មរាជាមករហូតមកដល់លង្វែកក៏ក្រោមអំណាចរបស់គេដែរកូនឪត្រូវស្វែងរកសម្ព័ន្ធមិត្តមួយដើម្បីកុំឲ្យគេលេបពេលឪងាប់ទៅអាយុ18ភាសាទៅរៀបអភិស័យជាមួយនឹងបុត្រស្ដេចងៀននៅវៀតណាមខាងត្បូងដើម្បីអីដើម្បីចាប់ដៃធ្វើសម្ព័ន្ធភាពជាមួយនឹងអ្នកខាងត្បូងនោះជួយទប់អំណាចពេលនឹងសៀមលើកងទ័ពមកវាយភ្លាមពេលដែលជ័យជេថាទី2រៀបអភិស័យភ្លាមមានកងទ័ព 5,000 នាក់ក្នុងនាមជាកងទ័ពរាសាព្រះអង្គសៀមលើកទ័ពមកវាយខ្មែរភ្លាមខ្មែរត្រូវធ្វើសង្គ្រាមជាមួយហេតុអីបានគេលើកមកវាយគេខឹងគេចង់លេបយើងគេចង់គ្រប់គ្រងយើងតែយើងដកខ្លួនចេញពីការគ្រប់គ្រងរបស់គេដូច្នេះហើយគេត្រូវតែវាយយើងបើបានកងទ័ពវៀតណាមមកចង់ទៅវាកើតឲ្យមានសង្គ្រាមរ៉ាំរ៉ៃនៅក្នុងទឹកដីរបស់ខ្មែរយើងសង្គ្រាមរវាងវៀតណាមនិងសៀមរវាងខ្មែរសៀមរវាងខ្មែរវៀតណាមឃើញកើតឡើងពេលខ្លះបរិបត្តិនយោបាយនិងភូមិសាស្ត្រនយោបាយស្ដឹងណាស់ចាំបាច់អ្នកនយោបាយពេលនោះត្រូវសម្រេចចិត្តធ្វើអញ្ចឹងអ្នកឯងដែលបានវិភាគនយោបាយក្នុងរាជស្ដេចមកអង្គអង្គអត់ដែលអ្នកឯងចេះតែចោទថាវានឹងកើតឡើងហើយទឹកដីនេះខេត4នេះពេលដែលកាត់ទៅវានឹងទៅអញ្ចឹងចេះកាត់ណាមិនមែនកាត់នំខេកទេណាមិនកាត់អស់ទេមិនកាត់ឈើទេណាកាត់ខេតខុនចន្ទឌីក៏មិនសុខចិត្តដែរនឹងងើបបាតកម្មហើយបើវាកាត់មែនហ៎ជាតិសាសន៍មួយជាកម្ពុជាដែរតើបាត់បង់ទឹកដីមិនមែនទឹកដីបាត់បង់តែអ្នកឯងទេខ្ញុំក៏បាត់ដែរ
អ្នកឯងក៏មានគំនិតជាតិនិយមរហូតដល់ជ្រុលហួសពេកខ្ញុំនិយាយអញ្ចឹងទឹកដីមិនមែនរបស់អ្នកឯងណាទឹកដីខ្ញុំដែរតាចុះអាមនុស្សដែលនៅកដាលនិយមអាមនុស្សដែលនៅក្នុងគណៈបកប្រជាជននោះសួរតែគេមិនភ័យព្រួយខ្លាចការបាត់ដែនដីរបស់គេដែរណាសៃស្នេហាជាតិអីតឯងទូលក្បាលទូលមេឃអីតឯងក្តៅទៅពេលខ្លះនិយាយស្ដាប់គ្នាអត់បានអាគេចាក់សន់នឹងឯងឆ្លោះគ្នាក្នុងប្រវត្តិសាស្ត្រវាបង្រៀនយើងឲ្យដឹងថាបរទេសគេមិនឲ្យយើងនៅស្ងៀមទេគេឲ្យយើងឆ្លោះគ្នាគេឲ្យយើងបែកបាក់បែកបាក់ងាយគេគ្រប់គ្រងឆ្លោះគ្នាងាយគេចូលទៅជ្រែកសាច់រឿងបានភាគីមួយរៀងរត់ទៅនេះអាមួយរៀងរត់ទៅនោះវាបរៀនយើងអញ្ចឹងប្រវត្តិសាស្ត្រវាបរៀនយើងឲ្យដឹងអញ្ចឹងចឹងបានអ្នករៀនប្រវត្តិសាស្ត្រនៅថ្មឹងនឹងពេលដែលគេចាក់អាស្រុនមកគេចាប់គុណធៀបពីខេត្តសៀមរាបមកក្នុងនាមយើងជាអ្នកវិភាគនយោបាយយើងជាអ្នកនិយាយរឿងនយោបាយដែរយើងអត់ធ្មត់ណាស់យើងអត់ខ្លាចទេយើងព្យាយាមសិក្សាចូលទៅក្នុងឯកសារយោងដែលគេបញ្ចេញមកសួរថាអលក្ខន្តិកៈទាំង5ចំណុចដែលគេដាក់នោះវាមានស្អីគេវាប៉ះពាល់យ៉ាងម៉េចទៅខេត្តមណ្ឌលគិរីជាមួយគ្រីស្នាជូនខ្ញុំទៅមើលព្រំដែនទៅមើលទៅមើលការអភិវឌ្ឍព្រំដែននោះវារបៀបម៉េចតើការបញ្ចូលប្រជាពលរដ្ឋមក7លានអ្នកនោះវាពិតឬមិនពិតអ្នកឯងព្រួយបារម្ភចុះខ្ញុំខ្ញុំអត់ព្រួយបារម្ភទេក្នុងនាមអ្នកឯងចេញមកជេរខ្ញុំថាខ្ញុំជាអ្នកលំអៀងទៅរដ្ឋាភិបាលជាមនុស្សដែលនិយាយការពាររដ្ឋាភិបាលមានអ្នកខ្លះចូលទៅ YouTube ខ្ញុំគ្រប់គ្រងពូឯងគ្រប់វីដេអូរបស់ប៉ុន្តែខ្ញុំចាប់ពីពេលនេះទៅខ្ញុំមិនគ្រប់គ្រងអញ្ចឹងចេញចុះទៅអូនទៅឲ្យឆ្ងាយទៅអូនទៅរកមើលមនុស្សណាដែលនិយាយបញ្ហាសង្គមដូចបងក្មួយទៅរកទៅក្មួយដើររត់ទៅតើមានមនុស្សណាដែលនិយាយសង្គមបែបកដាលដូចលោកពូហ្នឹងក្មួយដើររត់គេខុសយើងហ៊ានថាគេខុសគេត្រូវយើងក៏ហ៊ានទទួលថាគេត្រូវដែរនេះជាចរិតពិតរបស់មនុស្សម្នាក់អាណាផ្កាប់មុខភីងຕົងដីងើបមិនរួចតែម៉ែឪអញល្អល្អអាម៉ែឪអញអាក្រក់មិនក៏នៅល្អគំនិតរបៀបអញ្ចឹងអ្នកឯងអាចធ្វើឲ្យស្រុកទេអ្នកឯងរីចម្រើនបានទេបើឆ្វេងទៅជ្រុលអញ្ចឹងអានឹងហើយដែលសម្ដេចនរោមសីនុដាក់ឈ្មោះឲ្យថាខ្មែរក្រហមខ្មែរដែលនិយមឆ្វេងជ្រុលចុងក្រោយពេលវាបានអំណាចគឺវាកាប់សម្លាប់មនុស្សគេដឹងគេមើលប្រមាលមើលឃើញប៉ុន្តែគេជៀសមិនរួចចាំបាច់របបនឹងវាត្រូវកាត់ឡើងហើយដូចចិត្តពេលខ្លះវាត្រូវតែកើតជៀសមិនរួចទេអត្តចរិតរបស់ខ្មែរយើងរបៀបនេះហើយដែលធ្វើឲ្យប្រទេសជាតិយើងរលាយរលត់គឺនិយាយស្ដាប់គ្នាអត់បានប្រឆាំងគឺប្រឆាំងយកអាប្រឆាំងនឹងផ្ដាច់ខ្លួនឯងបងគឺមានតែអញព្រួយណាស់អញបារម្ភណាស់ពីជាតិសាសរបស់អញมันចេះមើលស្ថានភាពជាក់ស្ដែងថាវាកើតឡើងដោយរបៀបម៉េចនិយាយស្ដាប់គ្នាមិនបានចូលល្បិចបរទេសក្តៅចិត្តណាស់ពេលខ្លះបើគណៈបកនយោបាយមិនបានទេដាច់ខ្លួនចេញពីសង្គមកម្ពុជាទៅធ្វើស្រែធ្វើចការមិនតាមដាននយោបាយមិននិយាយរឿងប្រវត្តិសាស្ត្រឈប់ធ្វើទាំងអស់អាយុប៉ុណ្ណេះហើយងាប់នឹងធ្វើនយោបាយក៏ងាប់ទៅឈឺចាប់នឹងពលរដ្ឋខ្មែរណាពេលខ្លះខំមេសនាឈឺចាប់ឡើងឈួតដល់ស្អីពេលដែលចង់ឲ្យគេល្អយើងចេះតែមើលឃើញផ្លូវហ្នឹងចង់ឲ្យគេមកមនុស្សខ្មែរពិបាកក្នុងការនិយាយគ្នាណាអ្នកឯងកុំទៅបខំគាត់និយាយតុងតាំងឈុងឆាំងដាក់គាត់បាត់ការគ្រប់គ្រងអាហ្នឹងអញ្ចឹងត្រូវការផ្អែមល្ហែមវាចូលទៅក្នុងអាប្រជាពិធដ្ឋអាហ្នឹងមកបែបទៅរដ្ឋាភិបាលបច្ចុប្បន្ននិយាយស្ដាប់គ្នាបានដល់ពេលអាចុងក្រោយអាគេនិយាយមិនស្ដាប់បាននេះប្រឆាំងតឹងទឹះលេងដឹងអីហ្នឹងអានឹងឲ្យគ្រោះថ្នាក់ដល់ជាតិប្រាប់ថាទៅនឹងខ្មែរក្រហមហ្នឹងគឺវាសម្លាប់មនុស្ស
វាជុបផ្សាយសម្លេងរបស់សាធារណរដ្ឋផ្សាយតែខ្មែរក្រហមពេលឈ្នះជ័យជំនះកន្លែងណាវាបង្កើតតំបន់ហ្នឹងឲ្យទៅជាតំបន់ប្រមូលផ្ដុំពីព្រោះយុទ្ធសាស្ត្ររបស់ហ៊ូយន់គេហៅកសិករប្រវះដៃនៃខេត្តបបត្តិរបស់គាត់មកពីបារាំងហ្នឹងគាត់ដាក់គ្រប់តំបន់ដែលបានដំណោះណាថាអ្នកឯងណាពេលដែលចាប់ផ្ដើមខ្មែរក្រហមឈ្នះហើយអ្នកឯងនឹងបាត់នៅកម្មសិទ្ធិឯកជនអត់ទេខ្មែរក្រហមល្អនិយាយស្ដាប់គ្នាមិនបានទេបងប្អូនខ្ញុំចង់ចូលព្រៃណាស់ពីព្រោះឪនៅពេលកាំងស្រែកថាចូលទៅជួយឪបានដឹកស្រុកវិញខ្ញុំអត់ដឹងថាចង់និយាយមិនជាមួយពលរដ្ឋខ្មែរទេកាលណាខ្ញុំនិយាយថាខ្មែរយើងល្ងង់គេវាយប្រហារខ្ញុំមកឥឡូវហ្នឹងថាវាចេះឯងមើងងាយជាតិសាសរបស់ខ្លួនឯងជាពូជខ្មែរមួយដែលកសាងអង្គរបានប្រមាណលានអ្នកនៅសល់ពូជនោះស្ថិតិនៅក្នុងសម័យអង្គរមនុស្ស30លានអ្នកសល់ប្រមាណហើយសង្គ្រាមចាប់ផ្ដើមពីសម័យអង្គរបែកមកគ្រាន់តែកាប់ចាក់គ្នាឯងដោយសង្គ្រាមសាសនា100ឆ្នាំពេញតើ100ឆ្នាំពេញហ្នឹងមានពលរដ្ឋខ្មែរប្រមាណរូបដែលងាប់បាត់បង់ជីវិតពូជអង្គរហ្នឹងនៅសល់ប្រមាណតើពូជអង្គរហ្នឹងសល់ប្រមាណសប្ដងៃគ្រាន់តែយកដុំថ្មទៅបន្ទប់លើគ្នាហ្នឹងតើដាក់ស៊ីម៉ង់អត់ដាក់ស៊ីម៉ង់អាលុំចកាត់ក្បាលគេងាប់ហ្នឹងហើយនៅពូជអង្គរដល់ណាទៀតតើអស់ដីនៅអាលីងខ្លៃទៅជាកម្ពុជាក្រោមខ្លៃទៅជាខ្មែរលើបានអេអញឈប់ទទួលស្គាល់អញពូជអង្គរមកពីអញ្ចឹងអំនួតអួតអឿជឿចោលតែខំវាសនាធ្លាប់និយាយនឹងរឿងហ្នឹងផ្ជាណាស់សាសហ្នឹងទៅនៅកន្លែងណាអត់ច្រឡំគេទេតែនិយាយគេថាយើងមើងងាយជនជាតិខ្មែរហើយបើមិនជឿទៅថៃមើលឲ្យតែមានច្រៀងការ៉ាអូខេគឺកម្ពុជាມັນខ្វល់ពីអាណាថ្លង់សំខាន់អញចង់ច្រៀងផឹកនិយាយឮៗអត់សំខាន់រំខានអ្នកណាប៉ុន្តែសំខាន់អញចង់ផឹកជាតិសាសន៍ដែលប្របាក់និយាយគ្នាគឺកម្ពុជាហ្នឹងហើយដែលបារាំងវាដាក់ថាគ្មានជាតិសាសន៍ណាដែលយើងដាក់អាណានិគមទៅឲ្យងើបប្រឆាំងស្មើនឹងកម្ពុជាទេវៀតណាមរណបក្បាលអត់ហ៊ានងើបបះបោទេមកដល់ឆ្នាំ1950បានហូជីមិញបង្កើតចលនាយេមិញឡើងចេះងើបបះបោឆ្នាំ54ធ្វើសង្គ្រាមផ្ដាច់ទឹកនៅឌៀនមិនភូប្រវត្តិសាស្ត្រវាបង្រៀនមនុស្សឲ្យចេះដឹងអំពីរឿងទាំងអស់ហ្នឹងបារាំងវាថាជាតិសាសន៍ដែលងើបប្រឆាំងខ្លាំងគេគឺជាតិសាសន៍ខ្មែរហ្នឹងហើយចុងក្រោយអ្នកឯងត្រូវបាត់ដែនដីហ្នឹងខ្ញុំមិនអោយអ្នកឯងទេពួកឯងប្រឆាំងខ្ញុំសពបែបយ៉ាងចូលមកពឹប1860ប្រឆាំងឯងរហូតប្រឆាំងដល់1884 1900ក៏នៅប្រឆាំងរហូតមកដល់ស៊ីសវ័តឡើងសោយរាជបានឈប់ប្រឆាំងគិតមើលបងប្អូនស៊ីសវ័តឡើងសោយរាជហើយនៅតែសម្លាប់នៅប្រទេសនៅកំពង់ឆ្នាំងជាតិសាសន៍ដែលប្របាក់និយាយគ្នាបារាំងថាគឺជាជាតិសាសន៍ដែលរឹងរូសមានអ្នកតែដើម្បីអីរឹងរូសមានអ្នកគឺដើម្បីសិទ្ធិសេរីភាពមិនចង់ឲ្យឯងជន់ក្បាលទេហើយយល់ថាអញប្រឆាំងឯងតែអញអត់ពេញចិត្តការជន់ក្បាលរបស់ឯងមកលើអញអញ្ចឹងហើយចុងក្រោយចំនួនដល់ធំរបស់វៀតណាមដែលមិនចេះងើបប្រឆាំងធ្វើតាមម្ចាស់អាណានិគមគឺបានដែនដីកូសាំងស៊ីននឹងទៅជាចំនួនទៅហេគេដល់ពេលអាឯងប្រឆាំងទៅតឹងរឹងរូសនេះបានត្រឹមតែមកឈឺចាប់ងាប់អសរជននយោបាយងាប់វីរៈបរោះជាតិរបស់ឯងអស់ហើយចុងក្រោយបាក់ដែនដីកូសាំងស៊ីនដែលពងប្រទើងប្រទះជាមួយនឹងវៀតណាមទៀតទទួលស្គាល់ថាជាតិសាសន៍យើងមានអ្នកបើប្រឆាំងជាមួយបរទេសខ្ញុំទទួលស្គាល់តែបើសិនជាចរិតរឹងរូសមានអ្នករបស់ខ្មែរជាមួយខ្មែរគ្នាឯងខ្ញុំមិនអោយមេដាយអ្នកឯងទេអ្នកឯងប្រឆាំងនឹងខ្មែរគ្នាឯងខ្ញុំមិនដែលថាអ្នកឯងជាវីរៈបរោះជាតិទេអ្នកខ្លះចេះតិចតួចនិយាយតិចតួចរៀនបានតិចតួចបាននិយាយតែល្បីពុលសាច់រឿងពុលទឹកមាត់បានតែគេ like share view អីតែបានតិចចេះគ្រប់រឿងអានេះជនជាតិខ្មែរហើយតែចូលពុលចេះគ្រប់រឿងហើយនិយាយពីនិយាយស្អីទៅក៏ត្រូវដែរហើយអ្នកស្ដាប់ទៀតសោត
បណ្ដាញសង្គមសប្ដាហ៍សបូបណ្ឌិតបណ្ឌិតតាម Facebook វាច្រើនបងប្អូនចូលចាំណាភេកមួយចំនួនដែលគេសរសេររឿងហ្នឹងមកគេមិនមែនសរសេរមកក្នុងន័យចង់ឲ្យបងប្អូនល្អទេគេចង់ឲ្យបងប្អូនចូលមើលបានលុយគេទេដូច្នេះគេត្រូវហ៊ានធ្វើសពបែបយ៉ាងមិនថាអំពើថោកទាបយ៉ាងណាគេធ្វើដែរយើងវិលមក CLV វិញហេតុអ្វីបានជាយើងនិយាយស្ដាប់គ្នាអត់បានសោះអញ្ចឹងយើងអត់តន់ទៅណាទេយើងនៅនឹងតាឥណ្ឌូចិនឆ្នាំ2000ដែលនួនខឿនទៅសេវាខុសកាលវេលាខ្ញុំយល់ហើយថាព្រួយបារម្ភពីការបាត់បង់ដែនដីអត់តន់ទៅណាទេមើលវាសិនទៅបើមានពលរដ្ឋ7លានអ្នកមកដាក់ក្នុងខេត្តនឹងពឹបងើបបើចាងើបអស់គ្នាមើលងើបទៅដើម្បីប្រឆាំងអំពីពលរដ្ឋ7លានអ្នកហ្នឹងដែលមកកន្លែងហ្នឹងហ៊ានងើបទេឬមួយក៏ឡោងឡងបានតាម Facebook ទេឬមួយក៏ខ្លាំងបានត្រឹមតែ Facebook ទេឥឡូវបើវាមាន7លានមកក្នុងដីហ្នឹងមែនវាលេបប្រជាពលរដ្ឋយើងនៅក្នុង4ខេត្តហ្នឹងបាត់ហើយត្រូវមើលស្ថានភាពជាក់ស្ដែងមានមនុស្សប្រមាណអ្នកទៅដល់ព្រំដែនហើយគុនគ្រីសាពីឆ្នាំពីខែមុនយើងបានទៅដល់មណ្ឌលគិរីទៅរតនគិរីទៅខេត្តកញ្ចេះគម្រោង CLV នៅក្នុងខេត្តហ្នឹងខ្ញុំសូមប្រាប់បងប្អូនណានិយាយក្នុងនាមជាអ្នកចេះដឹងណាស់ថ្មីបាត់ទៅតម្លើងសំឡេងក៏ដោយប្រទេសដែលមានតំបន់ត្រីកោនប្រទេសដែលមានព្រំដែនជាប់គ្នាភាគច្រើនគេធ្វើអញ្ចឹងវាជាតំបន់អសន្តិសុខខ្ញុំនិយាយក្នុងផ្លូវច្បាប់មួយខ្ញុំនិយាយក្នុងផ្លូវច្បាប់មួយឆ្នាំ2012យើងទើបតែធ្វើផ្លូវពីភ្នំពេញយើងទៅកាន់ខេត្តមណ្ឌលគិរីទេផ្លូវហ្នឹងពិបាកណាស់ដូច្នេះហើយរដ្ឋាភិបាលធ្វើគម្រោងហ្នឹងយល់ហើយថាសម្បទានឲ្យគេ99ឆ្នាំវាមានគ្រោះថ្នាក់ថាមិនមែនមិនយល់ទេយល់ហើយយល់យល់ឲ្យដល់គិតយិតឲ្យដល់គល់ផ្លូវយើងទៅអត់ទាន់ដល់នោះទេចាំបាច់ណាស់រដ្ឋាភិបាលទៅធ្វើរឿងអស់ហ្នឹងដឹកអ្នកលបួសមកម្ពិញផ្លូវពិបាកវាងាប់តាមផ្លូវតម្រាំដល់ខេត្តឬដល់ម្ពិញអញ្ចឹងឲ្យដឹកទៅវៀតណាមចិត្តតំណែងកម្ពុជាយើងឬក៏តំណែងដែលពួកវិនិយោគនៅក្នុងតំបន់នោះដូចជាកស៊ូឬអីដឹកមកយើងកំពុងសំចិត1000គីឡូផ្លូវពិបាកមកអត់កើតចាំបាច់ត្រូវដឹកទៅវងតាវដឹកទៅអូកែវផែរបស់វៀតណាមពីនេះទៅ350គីឡូដល់ចំណាញ់យ៉ាងណាទេត្រូវគិតអំពីផលចំណាញ់បងប្អូនខ្ញុំយល់ហើយអំពីការស្រឡាញ់ទឹកដីស្រឡាញ់ជាតិសាសគ្មានបុគ្គលណាដែលមិនស្រឡាញ់ទេអ្នកដែលស្រឡាញ់អ្នកដែលយល់ខ្លាំងជាងគេគឺអ្នកអានប្រវត្តិសាស្ត្រហ្នឹងហ្មងគេហៅខ្ញុំអាខ្មោតសភៅប្រវត្តិសាស្ត្រមិនមែនខ្ញុំមិនដឹងរឿងហ្នឹងទេណាខ្ញុំដឹងរឿងហ្នឹងទាំងអស់ខ្ញុំព្រួយបារម្ភជាងបងប្អូនផងហេតុអ្វីបានខ្ញុំសុខចិត្តចេញមកនិយាយរឿងអស់ហ្នឹងនៅតាមបណ្ដាញសង្គមហ៎មិនខ្ញុំមិនសង្ងំសុខទៅខ្វល់ស្អីហ៎ក្បាលអញមួយអញទៅទូលមេឃរួចហ៎អញទៅចេញឡោងឡងទៅឲ្យគេចាប់ទៅដាក់គុកដាក់ច្បាក់ស៊ីបាយក្រហមបែកប្រពន្ធកូនហេតុអ្វីបានអញចេញធ្វើរឿងហ្នឹងមិនមិនយល់ដល់មនោសញ្ចេតនារបស់ខ្ញុំផងពេលខ្លះយើងចូលទៅតាមដានឲ្យល្អិតមើលគេធ្វើអីទី1គឺអាហ្នឹងកម្មនីយកម្មដែលយើងទៅអត់ដល់ប្របាក់មកយើងយើងយល់ណាបងប្អូនបរ៉ែតយើងសប្ដាហ៍មិនមែននៅកម្ពុជាណាកុំភ្ជាកុំអឺកុំអឺកាចូងពេកខ្ញុំនិយាយពាក្យអឺកាចូងបងប្អូនត្រូវដឹងហើយលក្ខន្តិកៈនៅក្នុងឆ្នាំ1978រយៈពេល10ឆ្នាំវៀតណាមត្រូវនៅក្នុងកម្ពុជាអ្នកឯងបានអាននៅអ្នកឯងបានយល់ដឹងអំពីរឿងប្រវត្តិសាស្ត្រកន្លងមកនៅអ្នកឯងទាំងអស់គ្នាដែលប្រឆាំងនឹងមុខសុតអ្នកឯងមិនដែលចូលឆែកឯកសាររបស់
រដ្ឋាភិបាលទេប៉ែនសវណ្ណគាត់ប្រឆាំងនឹងគម្រោងហ្នឹងគាត់ត្រូវជាប់គុកយល់ទេពីព្រោះខុសលក្ខន្តិកៈរបស់គេខ្ញុំមិនចង់និយាយទេរឿងអស់ហ្នឹងហ៎ការបីតកងប្រទេសកម្ពុជាឲ្យវារួចដល់ប៉ុណ្ណឹងណាឯងចូលចាំថាបបាក់របៀបម៉េចបើណែឯងធ្វើមេដឹកនាំណែឯងទៅគិតមិនខ្មិចរឿងហ្នឹងផ្លូវវាបបាក់អសន្តិសុខគម្រោងទី2ទប់ស្កាត់នៅការជួញដូរថ្នាំញៀនទប់ស្កាត់នៅបទល្មើសផ្សេងផ្សេងតាមរយៈច្បាប់បច្ឆាប័នរបស់យើងបើវាភៀសខ្លួនចូលមកកម្ពុជាចាប់វាទៅឡាវវិញទៅបើវាភៀសខ្លួនពីវៀតណាមចាប់មករឿងកេងចំណេញរឿងខាតចំណេញមិនមែនគេអត់ដឹងទេគេដឹងហើយអ្នកឯងមានការយល់ច្រឡំច្រើនណាស់បងប្អូនអើយបារម្ភណាស់ខ្លាចវៀតណាមមកនៅព្រំដែននឹង7លានអ្នកអ្នកឯងប្រមាណមើលមើលតាំងពី79វៀតណាមមកនៅក្នុងកម្ពុជានេះជាជនតវេសម៉ាលានណា7 6 7លានអ្នកឯងនៅក្នុងទីក្រុងរំពេញនៅក្នុងខេត្តកំពង់ឆ្នាំងខេត្តអីនោះមកកកោកទលេសាបហើយមិនមិននាំគ្នាធ្វើចលនាដេញវៀតណាមទៅស្រុកវិញទៅធ្វើមកឲ្យដូចលន់លល់មើល72ម៉ោងដកប្រជាជនវៀតណាមឲ្យចេញពីកម្ពុជាអស់ធ្វើមកទៅព្រួយអា7លានចូលមកក្នុងនោះទៅអីវាមិនទាន់មកឯណាបើវាមកបាតកម្មទៅនេះអាសិបអាសិបទៅចូលមកក្នុងទីក្រុងរំពេញណាហ៎ទាំងណាក៏វៀតណាមទៅដើមចិនៃខ្មែរស៊ីនេះហូបពាណិជ្ជកម្មទលេសាបវៀតណាមនៅពេញពោសាត់ក៏វៀតណាមនៅចប់ខ្លាំងមិនបាតកម្មដេញវៀតណាមចេញពីកម្ពុជាទៅខ្វល់អារឿង7លានចូលតែមើលឃើញស្ថានភាពចាក់ស្ដែងហ្នឹងខ្ញុំចង់និយាយអញ្ចឹងខ្ញុំតម្លើងសម្លេងធ្ងន់ធ្ងរនៃខ្ញុំសង្កត់អញ្ចឹងអ្នកឯងមើលឃើញតែអនាគតវៀតណាម7លានចូលមកក្នុងកម្ពុជានៅច្រកត្រីកោនតាមគម្រោង CLV ហើយចុះអ្នកឯងមិនអត់ប្រមាលមើលទេកោយខ្នងអ្នកឯងស្អីគេដើរសឹងបុកក្បាលវៀតណាមនៅភ្នំពេញហ្នឹងហើយចិត្តធ្វើញាក់ផ្ញើទៅវៀតណាមសុំឲ្យយកជនជាតិឯងចេញទៅវិញក្តៅពេលខ្លះខ្ញុំនិយាយចង់បញ្ជូនផ្សោតអញ្ចឹងនិយាយស្ដាប់គ្នាអត់បានខ្មែរប្រាប់ថាហ្នឹងល្បិចគេទេគេចាក់ឲ្យជ្រោះគ្នាទេប្រេងជីងហ្វូណននៅថ្ងៃ5នេះត្រូវរៀបកម្រងទៅចេញគេទៅទម្លាក់អាទិន្នន័យហ្នឹងមកឯងឆ្លោះគ្នាវល់បកកែកគ្នាយកឈ្នះយកចាញ់គ្នានិយាយអត់ស្ដាប់គ្នាបានអាគេដេកអេក្ដិតផឹកខ្វេសោយអើខ្មែរពុកឆ្លោះនេះរឿងហ្នឹងអញកាក់អីមិនបានអញបញ្ចេញអាហ្នឹងមកតែឆ្លោះគ្នាទៅចូលល្បិចបងអញអញដេកសើចធ្វើឲ្យមិនឈ្នះអញអស់ឲ្យឆ្លោះគ្នារឿងហ្នឹងអញ្ចឹងបើមានរចនាសម្ព័ន្ធច្បាស់មកបើមិនរត់ទៅពឹងសៀមអាខាងនេះចូលវៀតណាមហើយទៅពឹងសៀមមកសិនសៀមលើកមកវាយក្រិលវាយក្រិលសៀមថាសុំដាក់តបនៅខេត្តនេះអញ្ចឹងណាអឺដាក់ទៅឯនេះបានកាន់ណាយសៀមថាសុំយកនេះសិនឯអត់ទៅពឹងវៀតណាមអូដេញសៀមដល់ពេលបានញ៉ឹងសុំដាក់នៅមាត់ជ្រូកសិនណាអឺដាក់តបមាត់ជ្រូកទៅដល់ពេលឯអាឡៃមករៀបរចនាសម្ព័ន្ធនៅអដុងនេះមាត់ជ្រូកបានទៅគេរឿងកម្ពុជាក្រមនេះខ្ញុំមិនដឹងចង់និយាយមិនទេបងប្អូនតែនិយាយខ្ញុំចង់ទឹកភ្នែកនិយាយជាមួយខ្មែរស្ដាប់មិនបានខ្ញុំមានអារម្មណ៍ឈឺចាក់ក្នុងថាកម្ពុជាក្រមអ្នកឯងទៅអានឯកសារដែលបណ្ដំរបស់ប្រមាថអង្គឌួងឡើងវិញព្រះអង្គអត់មានឲ្យយើងទៅទាយក21ខេត្តនោះទេព្រះអង្គឲ្យយើងទាយកតែ9ខេត្ត2កោះឯណាហើយចង់ឲ្យខ្ញុំនិយាយប្រមាណទៀតនិយាយរឿងហ្នឹងបើវារាប់រយវីដេអូនៅក្នុង YouTube និយាយឲ្យហ្នឹងហើយគ្មានស្ដាប់អត់យល់គ្នាហើយអ្នកឯងទៅសួរមើលតើកម្ពុជាក្រមនេះគេចង់សមាហរណកម្មជាមួយអ្នកឯងអត់បើសិនជាគេបានអំណាចកាន់នឹងដៃគេគេនឹងបង្កើតទៅជារដ្ឋស្វ័យយ័តឬក៏ប្រទេសរបស់គេមួយហើយគេមិនមែនចង់មកនៅកម្ពុជាលើទេបើអញ្ញាអញ្ញៃរបៀបអញ្ចឹងអាណាគេចង់មកហ៎ណៃការពារទឹកដីនេះមកសែនគីឡូអ្នកឯងឲ្យគង់វងទៅគុំទៅចង់បានកម្មជាក្រមមកវិញ
អមេរិកឆ្នាំ1949មុនកាត់ដែនដីកម្ពុជាក្រោមឲ្យទៅវៀតណាមទេសាភិបាលរបស់បារាំងប្រចាំកម្ពុជាសរសេរលិខិតថ្វាយសម្ដេចនរោត្តមសីហនុឲ្យព្រះអង្គយាងទៅទីក្រុងប៉ារីសដើម្បីទៅជួបជាមួយប្រង់សង់អូរីយុសមេដឹកនាំរបស់បារាំងដើម្បីនិយាយបញ្ហាហ្នឹងតើកូសាំងស៊ីនត្រូវផ្ដាច់ទៅឲ្យអាណាមឬក៏កម្ពុជាត្រូវបានមកឯកសារនយោបាយជ្រៅពេកខ្ញុំអត់និយាយនិយាយទៅអ្នកខ្ញុំអត់យល់9ខែ2កោះនេះបើកម្ពុជាមិនព្រមចូលខ្លួនទៅជួបចរចាគឺត្រូវកាត់ដោយស្វ័យប្រវត្តិទៅនោះអមេរិករបស់កម្ពុជាបើបានកម្ពុជាក្រោមប្រឆាំងជាមួយវៀតណាមប្រព័ន្ធរដ្ឋបាលវៀតណាមគ្រប់គ្រងលើទឹកដីកម្ពុជាក្រោមវាស្ទើរតែអស់ហើយដូរឈ្មោះស្ទើរតែអស់ហើយនោះចឹងចាំបាច់សម្ដេចនរោត្តមសីហនុព្រះអង្គមិនយាងទៅតំណាងព្រះអង្គទៅ2នាក់ក៏មិនបានទៅនិយាយអ្វីដែរក្នុងរឿងហ្នឹងពីព្រោះមេដឹកនាំកម្ពុជាមើលឃើញចំហថាបើទទួលយកកម្ពុជាក្រោមវាមានបញ្ហាជាមួយវៀតណាមដូច្នេះចាំបាច់ត្រូវយកឯករាជ្យកម្ពុជាបានសិនរៀបចំស្រុកទេសបានសិនចាំយើងនាំគ្នាទៅនិយាយអំពីរឿងហ្នឹងឆ្នាំ1960ឯដំត្រឿងកាងឯដំសរិនឆាជាមួយនឹងសមាភិកីមានហ៊ូយុនហ៊ូនឹមអីហ្នឹងនាំគ្នារៀបចំឯកសារដើម្បីទៀមទាយកទឹកដីកម្ពុជាក្រោមដែលពួកបារាំងកាត់ទៅឲ្យវិញចៃដនអកុសលស្រុកខ្មែរយើងមានសង្គ្រាមដោយសារតែវៀតណាមខាងត្បូងវៀតណាមខាងជើងឆ្លោះគ្នារឿងប្រវត្តិសាស្ត្រពេលខ្លះវាបង្រៀនឲ្យយើងដឹងអំពីរឿងទាំងឡាយដែលបានកើតឡើងមិនមែនអង្គុយតែឈឺចាប់អង្គុយតែឈឺផ្សាហើយគ្មានរៀនអីបន្តិចសោះហើយឈឺឈឺឈឺយ៉ាងនេះដល់ពេលអញ្ចឹងវាមានការខុសឆ្គងចង់បាន21ខេត្តចង់បាន21ខេត្ត21ខេត្តពីព្រោះគេកាត់ដែនដីសណ្ដោយើងចេញជា2ផ្នែកហេតុអ្វីបាននៅវៀតណាមមានតកូល2នៅកម្ពុជាក្រោមតកូលគីមនៅភាគខាងលើតកូលមួយទៀតតកូលថាច់នៅភាគខាងលើតកូលគីមនៅភាគខាងក្រោមពីព្រោះបើយើងគិតទៅទន្លេមេគង្គយើងវាហូរអញ្ចឹងទន្លេបាសាក់យើងវាហូរទៅអញ្ចឹងអញ្ចឹងបើអាខាងក្រោមនេះយើងរាប់ពីពីមបរិយពីមបារាជអីទៅរហូតដល់ខេត្តឃ្លាំងអីជាប់ជាមួយព្រំដែនពលលាវវា9ខេត្តដល់ពេលអា2ខាងលើនោះវាបាត់តាំងពីសម័យជ័យយថាទី2ដែលព្រះអង្គរៀបអភិសេកនឹងក្សត្រីអង្គជើងថាខ្ចីដីខ្ចីអីហ្នឹងវាបាត់ហើយតាំងពី1800ជាងមក1600ជាង700 800មកដល់800រាជអង្គឌួងហ្នឹងវា38ឆ្នាំមានន័យថាគាត់1840អញ្ចឹងវាទឹមប៉ុណ្ណឹងគាត់ថាទាបានដល់ពេលមកដល់បារាំងចូលមកគ្រប់គ្រងវាឆ្នាំ49អញ្ចឹងបើគិតទៅពេលហ្នឹងវាទៅតែ50 60ឆ្នាំជាងថាចុះប៉ុណ្ណឹងចុះហើយបើនិយាយស្ដាប់គ្នាមិនបានអញ្ចឹងនៅតែចង់បានមកវិញចង់បានមកវិញអា21ខែមិនទៅសួរចិត្តកម្មជាក្រុមគេចង់មកយើងអត់បើអញញ៉ៃអញញ៉ៃបទុះសរៃគ្នាចង់ងាប់អាគេមកនៅបើគេកិច្ចពីការគ្រប់គ្រងរបស់វៀតណាមខ្ញុំនិយាយត្រង់ត្រង់កម្ពុជាក្រុមកិច្ចពីការគ្រប់គ្រងរបស់វៀតណាមរួចហើយមកនៅចង់មកនៅក្រោមអំណាចខ្មែរកដាលហើយបើខ្មែរកដាលវៀតណាមគ្រប់គ្រងបាត់ឯហ្នឹងយើងនិយាយចឹងចោះនិយាយឲ្យត្រង់ត្រង់មកណាបើខ្មែរកដាលត្រូវបានវៀតណាមកំពុងតែចង់គ្រប់គ្រងហើយដល់ពេលហើយខ្មែរកម្ពុជាក្រុមចង់មករស់ក្រោមអំណាចខ្មែរកដាលមិនក្រោមវៀតណាមដែរបើគេបានឯករាជ្យដែរគេប្រកាសប្រទេសគេទៅ21ខេត្តដែរហើយឯង25ខេត្តមិនគេប្រកាសប្រទេសមិនបានទីមាត់ទឹកដីតូចផងសិង្ហបុរីទឹកដីតូចមិនបានមកប៉ិនទីក្រុងភ្នំពេញយើងផងមិនគេប្រកាសប្រទេសបានស្មានតែគេមកជាមួយយើងហ៎កុំខ្លាហានពេកការពារអាម៉ាសែនគីឡូនោះបានខ្ញុំនិយាយត្រង់មកខ្ញុំមិនដែលនិយាយរឿងអស់ហ្នឹងកុំមកឡើងខ្លាហានការពារទៅទឹងទឹះអាទៅដឹងថាងាប់ហើយទៅចរក្មេងអញ្ចឹងខ្ញុំទៅសើកន្លែងហ្នឹងដែរពេលតែតស៊ូជាមួយបច្ចាមិត្តអ្នកឯងធ្វើអញ្ចឹងខ្ញុំទៅសើណា
ប៉ុន្តែបើអាចឆ្លោះគ្នាជាមួយខ្មែរគ្នាឯងហើយប្រឆាំងយងងាប់វីរុសខ្ញុំអត់សរសើរទេណាបើកាប់គ្នាជាមួយសៀមកាប់គ្នាជាមួយយួនឯងទុកកាប់ឯងទុកកាប់កាប់អង្គហើយកាប់អង្គងាប់អញរុញទៅអញទៅជួយកាប់ពេលពោះជាមួយសត្រូវតែបើមកកាប់គ្នាជាមួយខ្មែរអញអត់សរសើរទេអធិស្ឋានបងប្អូនការឡាយរបស់ខ្ញុំពេលខ្លះវាអាចខ្ញុំបញ្ចេញនៅកំហឹងខ្លាំងពេកពីព្រោះនៅពេលដែលខ្ញុំរៀនប្រវត្តិសាស្ត្រច្រើនខ្ញុំមានចក្ខុវិស័យវែងឆ្ងាយមួយចំពោះរឿងស្រុកទេឲ្យតែគេចេញស្អីមិនតិចខ្ញុំមើលធ្លុះធ្លាយអំពីស្ថានភាពនោះខ្ញុំមិនព្រមមិនប្រែតមិនទេបដាណាប៉ុន្តែខ្ញុំរៀនច្រើនខ្ញុំមើលប្រមាណមើលមេដឹកនាំក្នុងប្រវត្តិសាស្ត្រខ្មែរមានព្រះមហាក្សត្រចំនួន120អង្គដែលបានសោយរាជ្យនៅក្នុងស្រុករបស់យើងមេដឹកនាំរបស់យើងនាយករដ្ឋមន្ត្រីមកដល់ឥឡូវ37អ្នកទាំងស្ដេចបវរធិបតីហ៊ុនម៉ាណែតឃើញទេមេដឹកនាំហ្នឹងចាប់ពីយើងចេញបរាំងតិចតួចមកគេរាប់មាន37អ្នកព្រះមហាក្សត្រគ្រប់គ្រង120អ្នក120អង្គធ្លុះធ្លាយអស់អំពីមេដឹកនាំមួយมันមានបកគលណាដែលដឹកនាំបានយូរណាដោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនណាពេលខ្លះយើងបំពេញលើគាត់យើងជេរគាត់សពបែបយ៉ាងតែណែឯងមិនទៅឆែកប្រវត្តិសាស្ត្រមើលមានស្ដេចណាដឹកនាំប្រទេសបានយូរហ៎មេដឹកនាំដែលដឹកនាំបានយូរគឺជាមេដឹកនាំខ្លាំងមិនថាប្រើអង្គើផ្ដាច់ការប៉ុណ្ណាប៉ុន្តែសំខាន់ណាស់ដឹកនាំយូរខ្ញុំចាត់ទុកថាមនុស្សខ្លាំងអញ្ចឹងយើងក៏រាប់សម័យអង្គើសម័យអង្គរជាសម័យរុងរឿងជ័យមន្ត7ព្រះអង្គដឹកនាំរហូតដល់47 48ឆ្នាំឯនោះអ្នកដឹកនាំដែលអាចដឹកនាំក្រោយសម័យអង្គរមកបានយូរអង្វែងគេចាត់ទុកជាមេដឹកនាំដែលប្រកែហើយមេដឹកនាំខ្មែរយើងមានមួយអង្គគត់អង្គចន្ទរាជាដឹកបាន38ឆ្នាំឥឡូវបើយើងគិតអំណាចរបស់សម្ដេចនាយករដ្ឋមន្ត្រីដឹក3ឆ្នាំនោះវារួមគ្នានាយករដ្ឋមន្ត្រីមាន2ណាឯងនិយាយចឹងខុនចន្ទីចូលជើងជាមួយនឹងនាយករដ្ឋមន្ត្រីខ្ញុំចង់និយាយអំពីមេដឹកនាំនិងកិត្យានុភាពរបស់មេដឹកនាំមេដឹកនាំមិនថារស់ក្រោមអំណាចអាយ៉ងអ្នកណាទេមិនថារស់ក្រោមអំណាចរបស់បុគ្គលណាទេឲ្យតែមានភាពខ្លាំងក្នុងខ្លួនអាចឈរលើអំណាចបានយូរគេចាត់ទុកជាមនុស្សក្រាន់បើហើយសម្ដេចនរោត្តមសីហនុដែលមានប្រជាប្រិយភាពបំផុតដឹកបាន15ឆ្នាំ1955-1970លន់នល់ដែលមានអំណាចខ្លាំងដូចគ្នាដឹកបានតែ5ឆ្នាំទេនាយករដ្ឋមន្ត្រីមាន5អ្នកនៅក្នុងសម័យកាលនៃការកាន់អំណាចរបស់គាត់5ឆ្នាំសួរថាធ្វើបានសម្រេចទេខ្ទេចអលីងស្រុកម៉ែប៉ុលពតដែលជាមេដឹកនាំផ្ដាច់ការបំផុតដឹកបាន2ឆ្នាំ8ខែ20ថ្ងៃកុំរាប់ដល់3ឆ្នាំព្រោះគាត់ឡើងកាន់អំណាចពីឆ្នាំ76អញ្ចឹងអាចថាក្បែរ3ឆ្នាំចាស់បន្ទាប់មកទៀតចូលដល់លោកប៉ែនសវណ្ណដឹកនាំស្រុកពីឆ្នាំ79-81ដល់ឆ្នាំ82បាន2ឆ្នាំលោកចាន់ស៊ីដឹកពី82ដល់84បាន2ឆ្នាំលោកហ៊ុនសែនឡើងកាន់អំណាចពីឆ្នាំ84ដល់ឆ្នាំ89ដល់ឆ្នាំ93មាន94-95គឺហ៊ុនសែនបាច់ដឹកពីនាយករដ្ឋមន្ត្រី1នាយករដ្ឋមន្ត្រី2មានន័យថាក៏គាត់មានអំណាចនីតិប្រតិបត្តិនៅក្នុងនោះដែរឃើញទេខ្លាំងទេបន្ទាប់ពីមានការធ្វើសង្គ្រាមមកចំអិនកពឹសឆ្នាំ97-93បោះជាប់គាត់រហូតមកដល់ពេលបច្ចុប្បន្នតើគាត់ជានាយករដ្ឋមន្ត្រីដោះពូកែឬអត់ដែលអាចឈរលើអំណាចមិនថាមានបរទេសនៅក្រោយខ្នងណាប៉ុន្តែសំខាន់ឲ្យតែឈរកាន់អំណាចបានយូរមិនថាអ្នកប្រើអំណាចផ្ដាច់ការប៉ុណ្ណាតែអ្នកកាន់អំណាចបានយូរគេចាត់ទុកជាបុគ្គលខ្លាំងហើយ
ក្នុងប្រវត្តិសាស្ត្រនៃកម្ពុជាយើងខ្ញុំមិនចង់រាប់ពីស្ដេច120ឡើងទៅស្ដេចទី1ទេមានស្ដេចតិចណាស់ដែលកាន់អំណាចនៅក្នុងប្រវត្តិសាស្ត្របានយូរហើយបានច្រើនឆ្នាំស្ដេចកនខ្លាំងបំផុតធ្វើរដ្ឋប្រហារបានប្រហែលឆ្នាំ12ឆ្នាំនៃការកាន់អំណាចគឺសង្គ្រាមរហូតអត់មានផុតពីសង្គ្រាមបានទេកាន់បានឆ្នាំទី3អង្គចន្ទរាជាយាងចុះពីស្រុកសៀមមកវាយរហូតទៅដល់បាត់ខ្លួនសួរថាជាមនុស្សខ្លាំងទេมันខ្លាំងទេប្រើអំណាចនៅក្នុងនៃការធ្វើសង្គ្រាមយើងពេលបច្ចុប្បន្នយើងប្រើពាក្យថាសុខសន្តិភាពសន្តិសេចក្តីស្ងៀមស្ងាត់មានន័យថាมันមានបច្ចាមិត្តដែលយើងធ្វើសង្គ្រាមគ្មានរចនាសម្ព័ន្ធរបស់អង្គការមួយទៀតធ្វើសង្គ្រាមគេចាត់ទុកជាសន្តិភាពតែយើងសពថ្ងៃវាអសន្តិសុខពាក្យអសន្តិសុខវាខុសពីពាក្យអសន្តិភាពទៅមានសន្តិភាពមានន័យថាมันមានការសង្គ្រាមជាមួយនឹងប្រទេសក្បែរខាងมันមានការសង្គ្រាមជាមួយនឹងសង្គ្រាមស៊ីវិលនៅក្នុងស្រុកខ្លួនឯងតែយើងអសន្តិសុខដោយសារបញ្ហាសេដ្ឋកិច្ចរបស់យើងមនុស្សស៊ីអត់គ្រប់កើតចោរកម្មដូច្នេះហើយទន្ទឹមពេលដែលមានសុខសន្តិភាពហើយពេលដែលយើងមិនកសាងចំណីឲ្យមនុស្សស៊ីគ្រប់មនុស្សចាប់ផ្ដើមចេញលួចចេញប្លន់វាទៅជាអសន្តិសុខរបស់សង្គមដូច្នេះកុំឲ្យវាចែកដាច់ពាក្យពីរនឹងរវាងពាក្យសន្តិភាពជាមួយនឹងពាក្យសន្តិសុខយើងអសន្តិសុខមកពីយើងខ្វះចំណីសេដ្ឋកិច្ចទន់ខ្សោយការងារអត់មានមនុស្សជក់ថ្នាំមនុស្សពាលីអាវ៉ាសៃច្រើនបង្កើតឲ្យមានចោរកម្មបង្កើតឲ្យមានការឆក់ប្លន់គឺអសន្តិសុខមិនមែនអសន្តិភាពទេសន្តិភាពវាកើតមានហើយតែបើយើងរួមគ្នាធ្វើឲ្យមានអសន្តិសុខនឹងទៅជាសន្តិសុខពេញលេញវិញយើងមានទាំងសន្តិភាពហើយយើងរស់នៅស្រួលហើយបងប្អូនខ្ញុំនិយាយក្នុងនាមជាអ្នកតាមដានប្រវត្តិសាស្ត្របងប្អូនសពថ្ងៃមិនត្រូវគណៈបព្វជិជនណាត្រូវឡើងកាន់អំណាចចេះខ្ញុំសឹងទៅដល់អំបលុតជង្គង់គ្រឹបសម្ដេចបវសម្ដេចនាយករដ្ឋមន្ត្រីទាំងគណៈបព្វជិជននាំនេះចុះពីអំណាចអស់ហើយឲ្យអ្នកដែលគាត់ប្រឆាំងគាត់ធ្វើម្ដងមើលបងប្អូនណាចាំឲ្យច្បាស់ណាចំណងដែលគេចងមកតាំងពី79មកគេចងជាប់ហើយរួចយើងបកើតគណៈបញ្ញោបាយទៅស្រាយចំណងគេវាអត់ស្រួលទេណារចនាសម្ព័ន្ធរបស់មនុស្សគេរៀបចំមកអញ្ចឹងប្រព័ន្ធគេរៀបចំមកអញ្ចឹងប្រព័ន្ធនឹងខូចបាត់ហ្នឹងហើយឯងទៅធ្វើគណៈបពប្រឆាំងឡើងទៅចង់ទៅជំទាស់ប្រឆាំងមួយគេទៅស្រាយចំណងអស់ហ្នឹងវាអត់ស្រួលទេណាដូច្នេះឯអ្នកត្រូវរៀនយុទ្ធវិធីនៃការដកខ្លួនអ្នកស្អប់សត្រូវរបស់អ្នកសត្រូវប្រវត្តិសាស្ត្រឲ្យតែលើកមកពឹបកាលណាខ្ញុំចង់ឲ្យគេគ្រប់គ្រងខ្ញុំខ្ញុំនិយាយថាយួនអាក្រក់គេគ្រប់គ្រងខ្ញុំហើយអញ្ចឹងពេលដែលខ្ញុំធ្វើនយោបាយខ្ញុំនឹងមិនលើកយករឿងហ្នឹងមកនិយាយទេខ្ញុំអត់លើករឿងហ្នឹងមកនិយាយទេបងប្អូនណាពីព្រោះជារឿងមួយដែលប្រជាពិធគេដឹងថាយើងស្អប់យួនគេនឹងនិយាយអំពីយួនដើម្បីឲ្យយើងមកគ្រប់គ្រងខ្ញុំមិននិយាយទេបើខ្ញុំធ្វើគណៈបកនយោបាយខ្ញុំរៀនតែរបៀបមួយគត់តើយើងដោះឃ្លេចេញពីសត្រូវរបស់យើងដោយរបៀបម៉េចយើងដកខ្លួនចេញពីទំនាក់ទំនងអន្តរជាតិដោយរបៀបម៉េចអ្នកឯងមិនទាន់ចេះដោះឃ្លេអ្នកឯងទៅដោះឃ្លេគ្រោះថ្នាក់ចំណងដែលគេចងអ្នកឯងតាំងពី1628មកហើយអ្នកឯងទៅស្រាយចំណងតែរយៈពេល2ឆ្នាំ3ឆ្នាំឬ3អាណត្តិអ្នកឯងធ្វើមិនបានទេដូច្នេះការប្រមើលមើលអំពីទស្សនវិស័យរបស់អ្នកនយោបាយដែលបានធ្វើមកជិត40ឆ្នាំខ្ញុំតសើណាក្នុងប្រវត្តិសាស្ត្រខ្ញុំមិននិយាយចេញតសើសម្ដេចនាយករដ្ឋមន្ត្រីទេប៉ុន្តែខ្ញុំគិតថាជាមេដឹកនាំដែលប៉ាកែបំផុតហើយក៏ជាមេដឹកនាំមួយដែលជាអ្នកប៉ិនទ្រាំបំផុតហើយបងប្អូនពេលខ្លះបងប្អូនមិនដែលនៅគៀកអ្នកនយោបាយទេបងប្អូនគ្រាន់តែស្រឡាញ់នយោបាយតែបងប្អូនដែលចូលគៀកអ្នកនយោបាយហ៎អត់សោះពីព្រោះបងប្អូនស្អប់អ្នកនយោបាយបងប្អូនមិនតាមដានប្រវត្តិអ្នកនយោបាយផងទៅសួរមើលសម្ដេចយុទ្ធរដ្ឋាភិបាលថ្ងៃណាបាត់ដឹងហើយទៅសួរអ្នកសិក្សាប្រវត្តិសាស្ត្រមកគេដឹងខ្ទេចដោយសារគេអ្នករៀនប្រវត្តិសាស្ត្រគេសិក្សាស្រាវជ្រាវពីប្រវត្តិមេដឹកនាំមួយៗគេដឹងស្ទើរតែតាំងពីចុងជើងរហូតដល់ក្បាលហើយយើងស្អប់សត្រូវរបស់យើងហេអញមិនទៅរៀនទេទៅរៀននេះប្រវត្តិសម្ដេចបានប្រយោជន៍អីហើយដល់ពេលទៅប្រឆាំងប្រឆាំងសម្ដេចអ្នកឯងមិនស្គាល់សម្ដេចជានរណាផងអ្នកឯងមិនស្គាល់សម្ដេចជានរណាអ្នកឯងប្រឆាំងសម្ដេចស្ដេចកនធ្វើ
ធ្វើសង្គ្រាមមិនចាញ់មិនឈ្នះដោយសារអីដោយសារមិនស្គាល់ភូមិសាស្ត្រដល់ពេលយុទ្ធសាស្ត្រសង្គ្រាមរបស់ស្ដេចជោយុទ្ធក៏ថាម៉េចឯងបើអ្នកឯងមិនស្គាល់ភូមិសាស្ត្រឯងនឹងបរាជ័យអ្នកឯងអត់ស្គាល់សត្រូវអ្នកឯងជានរណានឹងឯងបរាជ័យមិនដឹងកម្លាំងសត្រូវអ្នកឯងទៅធ្វើសង្គ្រាម100ដងចាញ់ទាំង100ដងអ្នកឯងមិនស្គាល់ស្បៀងសត្រូវមានប្រមាណអ្នកឯងទៅធ្វើសង្គ្រាមមិនឈ្នះគេនេះជាយុទ្ធសាស្ត្រនៃការធ្វើសង្គ្រាមហើយយើងក៏និយាយអាហ្នឹងយើងនិយាយអំពីយុទ្ធសាស្ត្រនៃការប្រឆាំងរបស់ពួកអ្នកឯងទាំងអស់គ្នានៅលើប្រទេសហ្នឹងកំពុងតែធ្វើចលនានយោបាយបង្កើតបកនយោបាយដើម្បីប្រឆាំងជាមួយការដឹកនាំរបស់គណៈបកប្រជាជនដែលធ្វើទៅវាមិនត្រូវចិត្តហេតុអ្វីបានមានបកប្រឆាំងមកគេមិនពេញចិត្តក្នុងការដឹកនាំរបស់បកប្រជាជនកម្ពុជាគេមើលឃើញថាបកប្រជាជនកម្ពុជាមានប្រព័ន្ធមួយគឺប្រព័ន្ធប្រមូលផ្ដុំអំណាចកាន់នឹងដៃហើយចែកអំណាចទៅឲ្យគ្នាឯងហាអញ្ចឹងយើងបង្កើតគណៈបកប្រឆាំងដើម្បីទៅបំបែកអាហ្នឹងអ្នកឯងត្រូវរៀននៃការបំបែកអាហ្នឹងបើអ្នកឯងសិក្សាអំពីសត្រូវអ្នកឯងមិនទាន់ច្បាស់លាស់ពិតប្រាកដផងបរាជ័យរាប់រយដងឯងធ្វើរាប់រយដងនៅតែបរាជ័យជាងទៅអត់រួចទេខ្ញុំនិយាយនេះខ្ញុំដាស់សតិបងប្អូនណាមិនឲ្យមកស្រឡាញ់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនណាមិនឲ្យស្រឡាញ់សម្ដេចបវរណាប៉ុន្តែអ្នកឯងត្រូវសិក្សាពីសត្រូវខ្លួនឯងបើអ្នកឯងចង់ប្រឆាំងជាមួយគាត់អ្នកឯងត្រូវស្គាល់គាត់ឲ្យច្បាស់ថាគាត់ជាអ្នកណាត្រូវស្គាល់គាត់ឲ្យច្បាស់ថាគាត់ជាអ្នកណាមកពីណាអ្នកណានៅក្រៅខ្នងគាត់បើរៀនទ្រោះទ្រោះច្បាស់ច្បាស់កុំប្រឆាំងគ្រោះថ្នាក់ណាស់23ដុល្លារអញឲ្យឯងនិយាយរហូតដល់សឹកប្រមូលមាត់ឯងងាប់ទៀតឯងនិយាយទៅតែឯងកុំមកនិយាយអ្វីដែលមិនពិតចាំហ្មងបងប្អូនការមានប្រសាសន៍របស់គាត់មកពីអីស្ដាប់អត់ដល់អកតេសេចក្តីលំអៀងដោយការស្អប់ខ្ញុំស្អប់សម្ដេចយុរ៉ុបតិចខ្ញុំមិនស្ដាប់ទេហើយនិយាយទៅ23ដុល្លារអញឲ្យឯងនិយាយសឹកប្រមូលមាត់ទៀតអញមិនចាប់ឯងផងតែបើឯងនិយាយខ្វះការពិតពាក្យថាខ្វះការពិតកន្លែងណាអានោះចំណុចនោះគេចាប់គឺខ្វះការពិតស្រូនអើយស្រូនខ្ញុំជួបនៅសៀមរាបខ្ញុំប្រាប់តើស្រូនអើយអូនឯងនិយាយអាហ្នឹងអូនឯងនិយាយឲ្យវាបែកប្រមូលមាត់បែកពងកូនឯងក៏គេមិនថាអីដែរតែបើអូនងាកផុតពីគោលដៅតែបន្តិចដូចពាក្យខ្ញុំនិយាយយ៉ាងចុងក្រោយគេចាប់ស្រូនមែនក្នុងនាមខ្ញុំជាអ្នកនិយាយរឿងយោបាយដែរតើខ្ញុំអាណិតគុណធាហើយនឹងស្រូននេះខ្ញុំអាណិតណាខ្ញុំថែមទាំងសរសេរខេបឈិនថាបើសិនជាអាចលើកលែងគាត់ឬក៏មិនចាប់គាត់ឬក៏ឲ្យគាត់សុំទោសជាសាធារណៈធ្វើបានធ្វើទៅគាត់ក៏ជាជាតិសាសន៍របស់យើងដែរសេចក្តីព្រួយបារម្ភរបស់គាត់រឿងប្រទេសជាតិវាត្រូវហើយកតាបកិច្ចនៃពលរដ្ឋគ្រប់គ្នាតែងតែមានសិទ្ធិក្នុងការព្រួយបារម្ភពីការបាត់ដែនដីរបស់ខ្លួនវាជាសិទ្ធិរបស់គាត់តែអ្វីដែលគាត់និយាយទៅវាខ្វះលិខិតបទដ្ឋានឬក៏អ្វីអ្វីមួយដែលកើតឡើងដោយប្រការណាមួយវាមានតែការលើកលែងអសេរីទេរឿងអស់នេះខ្ញុំមិនមែននិយាយគាំពៀអំណាចរបស់គណៈបកប្រជាជនទេព្រោះខ្ញុំតិចទៀតខ្ញុំបង្កើតគណៈបកនយោបាយមួយគណៈបកខ្ញុំឈ្មោះគណៈបកដំណើរឈ្មោះទៅមុខ Move Forward Party ខ្ញុំកំពុងរៀបចំច្បាប់ដាក់ទៅក្រសួងហើយដូច្នេះហើយខ្ញុំធ្វើគោលនយោបាយមួយសមាជិកគណៈកម្មការអចិន្ត្រៃយ៍នៅស្ដាប់ខ្ញុំនិយាយអ្នកត្រូវដើរតាមខ្ញុំក្នុងផ្លូវកដាលមួយព្រះពុទ្ធគឺជាបរមគ្រូនៃយើងធ្លាប់ធ្វើទុកកិរិយារបស់ខ្លួនរហូតចង់បានសម្រេចឈានឬការត្រាស់ដឹងទៅអត់រួចទេដូច្នេះប្រើផ្លូវកដាលបើអ្នកឯងมันប្រើផ្លូវកដាលនេះឯងមិនអាចធ្វើនយោបាយបានជោគជ័យអ្នកឯងមើលចំណុចខ្សោយរបស់គណៈបកប្រជាជនកន្លែងណាចន្លោះប្រហោងកន្លែងណាអ្នកត្រូវទៅបំពេញកន្លែងហ្នឹងក្នុងនាមអ្នកឯងជាអ្នកស្នេហាជាតិឯងទៅធ្វើរឿងហ្នឹងណាចាន់ណុលបលឺក្មួយឯងកំពុងស្ដាប់ពូណាអាចនឹងវុធីទៀតដែលខ្ញុំឃើញរូបអ្នកត្រូវទៅបំពេញគេកន្លែងហ្នឹងណាអ្នកមិនត្រូវងើបទៅប្រឆាំងគេទាំងតឹងទឹះផ្ទះគេគេដេកមកតាំងពីឆ្នាំ79ណាគេដេកណាអ្នកឯងមិនអាចទៅដល់ដដើមកន្លែងដេកគេបានទេគេត្រូវការពារកន្លែងដេកគេហើយអ្នកឯងត្រូវទៅសុំខ្ញុំធ្វើនយោបាយដោយរបៀបជាអាយ៉ងមួយដើម្បីចូលទៅកែរដ្ឋាភិបាលឲ្យបានបំពេញបន្ថែមនៅចំណុចខ្វះខាតរបស់រដ្ឋាភិបាល
ខ្ញុំសុំដេកនៅសញ្ញាមុខផ្ទះរបស់អ្នកឯងអ្នកឯងជួយផ្ដល់ទីតាំងកន្លែងនឹងមួយមកក្នុងនាមខ្ញុំជាប៉មួយដែលបង្កើតថ្មីទូចអត់ណាស់ខ្ញុំសុំជាអាយ៉ងអ្នកឯងខ្ញុំសុំដេកនៅមុខផ្ទះអ្នកឯងយុទ្ធសាស្ត្រនយោបាយខ្ញុំធ្វើអញ្ចឹងខ្ញុំសុំដេកនៅរោងដាក់ឡានរបស់អ្នកឯងឲ្យកូនចៅខ្ញុំមានកន្លែងជ្រកភ្លៀងឲ្យបានត្រឹមត្រូវពេលដែលចាប់ផ្ដើមខ្ញុំបានកន្លែងជ្រកកោនហើយខ្ញុំចាប់ផ្ដើមជួយមើលទង្វើរបស់អ្នកឯងធ្វើខ្ញុំចាប់ផ្ដើមជួយមើលនៅកិច្ចការទាំងឡាយជុំវិញផ្ទះអ្នកឯងឲ្យកូនខ្ញុំចៅខ្ញុំទៅស្រោចផ្កាដើម្បីផ្កាគឺជាសមត្ថភាពរបស់ជាតិឲ្យជួយលំអធ្វើម៉េចឲ្យជាតិយើងរីកចម្រើនអ្នកឯងនឹងមើលឃើញអំពីប្រយោជន៍របស់ខ្ញុំទៅថ្ងៃអនាគតយុទ្ធសាស្ត្រ50ពុក1អ្នកនឹងចាប់ដៃជាមួយខ្ញុំទៅធ្វើរដ្ឋាភិបាលរួមយុទ្ធសាស្ត្រនយោបាយខ្ញុំមិនគួរនិយាយចេញប៉ុន្តែខ្ញុំធ្វើអញ្ចឹងខ្ញុំធ្វើអញ្ចឹងដើម្បីឲ្យមនុស្សរបស់ខ្ញុំចូលទៅក្នុងសភាបានបើអ្នកឯងធ្វើនយោបាយចង់តែឈ្នះគេគេក៏មិនឲ្យអ្នកឯងឈ្នះដែរដាច់ខាតគេមិនឲ្យអ្នកឯងមកដើមផ្ទះគេដេកគេដេកលើពូកមិនសិនតិចស្រួលគេមិនឲ្យអ្នកឯងមកយកបន្ទប់គេទេគេមិនឲ្យអ្នកឯងប្រើយុទ្ធសាស្ត្រអត់អញមានអ្នកឯងមានអ្នកឯងអត់អញយុទ្ធសាស្ត្រឯងជីកស្មៅជីកជ្រឹះពេលដែលអ្នកឯងជាប់កាន់អំណាចអ្នកឯងប្រើយុទ្ធសាស្ត្រហ្នឹងឯងសម្លាប់អញអញដាច់ខាតត្រូវកម្ចាត់អ្នកឯងចោលនេះជាការបរាជ័យរបស់ខ្មែរខ្មែរធ្វើបរាជ័យមកមិនតិចចំនួនទេចិត្ត1000ឆ្នាំជាងដែលខ្មែរបរាជ័យក្រោយពីដួលរលំនៃសម័យអង្គរដោយសារអីតើអញឈ្នះអញត្រូវសម្លាប់ឯងចោលអញត្រូវការពារកុំឲ្យឯងសម្លាប់អញអញត្រូវសម្លាប់ឯងបានមុនតើយើងត្រូវប្រើយុទ្ធសាស្ត្រនយោបាយរបៀបអញ្ចឹងទៅមុខប្រមាណ1000ឆ្នាំទៀតឬមួយក៏ទល់ទៅដល់អាលែងប្រទេសខ្លួនឯងបានយើងឈប់ធ្វើនយោបាយរបៀបអញ្ចឹងតើមានគណៈបកនយោបាយណាដែលធ្វើអញ្ចឹងសប្ដាហ៍ថ្ងៃយើងត្រូវងើបទៅធ្វើអញ្ចឹងចាំណុលណាសរេតយើងត្រូវធ្វើអញ្ចឹងគួយបើលើគេចោតយើងថាអាយ៉ងចោតចោះក្នុងនាមខ្ញុំមួយបើដើរតួជាប្រមុខបកជាមេដឹកនាំខ្ញុំត្រូវនាំអ្នកឯងទៅឲ្យដល់គូដៅដាច់ខាតមគ្គទេសមិនត្រូវវិញផ្លូវអត់ត្រូវវិញផ្លូវទេបើខ្ញុំដើរខុសផ្លូវក៏ខ្ញុំប្រាប់កូនចៅថាផ្លូវនេះរៀងវាងបន្តិចតែដល់គូដៅដូចគ្នាតាមពិតខ្ញុំវិញខ្ញុំមិនអាចប្រាប់តែខ្ញុំវិញបានតែខ្ញុំប្រាប់តែខ្ញុំវិញអ្នកឯងទាំងអស់គ្នាដើរតាមក្រោយខ្ញុំចាប់ដើមជ្រួលច្បល់នេះគឺជាកំណត់របស់ខ្ញុំអ្នកស្អប់រដ្ឋាភិបាលអ្នកត្រូវចូលទៅគៀករដ្ឋាភិបាលបំពេញនៅសេចក្តីខ្វះខាតរបស់រដ្ឋាភិបាលណាយើងត្រូវបុកសមាជិករបស់យើងចូលទៅក្នុងថ្នាក់ឃុំសង្កាត់ដើម្បីជាភ្នែកជាមោះជួយកែពួកគាត់ពួកគាត់ដើរតាមប្រព័ន្ធរបស់ពួកគាត់យើងមានរចនាសម្ព័ន្ធឬក៏ទស្សនវិស័យថ្មីយើងទៅចូលទៅយើងកុំប្រឆាំងជាមួយគេក្នុងនាមយើងជាជនជាតិកម្ពុជាដូចគ្នាខ្ញុំចាំសម្ដីរបស់សម្ដេចសខេងភ្លើងទៀនក្តៅភ្លើងធូបក្តៅធ្វើការជាមួយគ្នាទៅគេមកធ្វើគណៈបញ្ញោបាយក៏គេចង់ដឹកស្រុកទេដែរគេចង់កែលម្អគេចង់ដឹកនាំស្រុកទេដែរអញ្ចឹងយើងរួមគ្នាធ្វើនយោបាយទៅយើងខ្វែងដូចគ្នាទៅហេតុអ្វីមកពីយើងនៅសល់គំនិតកំអែលនៃបកកុម្មុយនីសច្រើនពេកគំនិតយើងសល់ពីរបបខ្មែរក្រហមច្រើនពេកអញ្ចឹងការរួមសហការគ្នាគឺមិនអាចធ្វើទៅរួចទេគំនិតផ្ដាច់ការនយោបាយរបស់ពួកយើងវាបន្សល់ទុកតាំងពីសម័យខ្មែរក្រហមមកតែមានអញទៅអត់ឯងតាមមានឯងឯងជាឆ្អឹងទៅទឹងកអញអញត្រូវកំចាត់ឯងចោលដូច្នេះចរិតខ្មែរយើងទៅកែកន្លែងហ្នឹងបានខ្មែរយើងអាចរីកចម្រើនទៅមុខបានបើកែចរិតខ្មែរកន្លែងហ្នឹងមិនបានទេខ្មែររីកចម្រើនទៅមិនរួចទេខ្មែរមិនទាន់ចេះសាមគ្គីគ្នាផងខ្មែរធ្វើប្រទេសឲ្យរីកចម្រើនទៅមុខឯកើតខ្ញុំមើលឃើញអញ្ចឹងបងប្អូនណាយើងត្រូវតែទៅចាប់ដៃជាមួយនឹងប្រមុខរដ្ឋាភិបាលទោះបីយើងធ្វើជាអាយ៉ងក៏ដោយតែអាយ៉ងយើងត្រូវមានតម្លៃអាយ៉ងយើងត្រូវធ្វើជាមនុស្សដែលមានប្រយោជន៍ដល់ជាតិយើងជាពួងមន់គេថាកុំជុលនឹងថ្មបែកភោងយើងត្រូវតាំងខ្លួនឯងជាពួងមន់ស្អុយកាលណាបែកវាត្រូវប្រឡាក់ថ្មហ្នឹងមានក្លិនស្អុយការពារគេមិនអោយបែកនៅលើថ្មរបស់គេគឺគេត្រូវតែថ្នមរបស់ហ្នឹងឯងកុំអោយបែកយុទ្ធសាស្ត្រនយោបាយមានច្រើនណាស់យើងត្រូវលើកយកទៅធ្វើដើម្បីអីយើងក្នុងនាមជាអ្នកដែលនិយាយរឿងជាតិមួយយើងត្រូវធ្វើរឿងហ្នឹងឲ្យបានយើងត្រូវតែលះបង់នៅជីវិតរបស់យើងក៏ដោយ
ពេលនេះជាពេលដង្ហើមចុងក្រោយរបស់យើងហើយអ្នកឯងឃើញខ្ញុំចេញនិយាយតាម Channel YouTube ដែលខ្ញុំនិយាយក្នុងផ្លូវកដាលចូលទៅវៃបហាជេរខ្ញុំសពបែបយ៉ាងមិនខ្ញុំមិនស្នេហាជាតិទេហ៎ជាតិកម្ពុជាជាជាតិរបស់អ្នកឯងតែមួយប៉ុន្តែក្នុងនាមខ្ញុំវិភាគសង្គមខ្ញុំមិនមែនប្រមើលមើលអំពីគ្រោះថ្នាក់មិនឃើញទេខ្ញុំមើលឃើញតែខ្ញុំស្គាល់កាលវេលានៃការនិយាយរបស់ខ្ញុំខ្ញុំមិនមែនចេះតែនិយាយផ្លោផ្លោអត់ប្រយោជន៍ទេខ្ញុំមើលឃើញថាកន្លែងណាដែលខ្ញុំត្រូវនិយាយបានកន្លែងណាដែលខ្ញុំនិយាយមិនបានខ្ញុំមិននិយាយភ្លើងដែលកំពុងក្តៅអ្នកឯងយកសាំងទៅចេះឈូឈូដល់ពេលវាឆេះឆាបឈួលទៅឆេះពេញផ្ទៃប្រទេសទៅអ្នកឯងរស់នៅបានហើយប្រទេសអ្នកឯងឆេះហ្នឹងចេះតែកំហឹងអ្នកឯងទល់កំហល់អ្នកកំហឹងអ្នកឯងទល់កំហល់រួចហើយអ្នកឯងបានសុខដែរហ៎គេមិនសบายងប់ហើយនៅពេលអ្នកឯងកំពុងចាប់ចងគ្នាឯងដាក់គុកកំពុងតែបំផ្លើសការពិតនិយាយមិនពិតចាក់ឲ្យវាមានចលនានេះស្ទុះឡើងកើតវិធាំងសារដ្ឋាភិបាលអ្នកណាជាអ្នកកើតទុកបងប្អូនណាខ្ញុំសុំនិយាយរឿងប្រវត្តិសាស្ត្របន្តិចមុននឹងខ្ញុំបិទចប់នៃការឡាយរបស់ខ្ញុំមនុស្សខ្មែរនៅក្នុងទីក្រុងភ្នំពេញជាប់គាំងមិនក្រោមចិត្ត1លានអ្នកទេពាត់ទីក្រុងភ្នំពេញតាំងពីឆ្នាំ74មនុស្សចាប់ផ្ដើមដើរចេញពីភ្នំពេញឆ្នាំ75នៅម៉ោង11កំណត់ឲ្យចេញពីហត់ពីទីក្រុងភ្នំពេញអ្នកដែលធ្លាប់ស៊ី Hamburger ងាប់មុនគេអ្នកដែលធ្លាប់ស៊ីភីសាងាប់មុនគេអ្នកដែលធ្លាប់ស៊ីនំប៉័ងងាប់មុនគេអ្នកដែលធ្លាប់ស៊ីបាយស្រាប់ដេកម៉ាស៊ីនចាក់ងាប់មុនគេអ្នកឯងចង់ឲ្យប្រទេសកម្ពុជាវាច្បុកច្បល់ចឹងហើយរួចហើយគេដេកសើចអង្គុយសើចចលះប្រជាជនខ្លួនឯងដើរវេទនាចង់ងាប់អញ្ចឹងទៅគេឈ្នះនៅវៀតណាមខាងត្បូងដែរតែគេធ្វើនយោបាយចាប់តែអ្នកនយោបាយគេយកទៅដាក់គុករួចហើយបន្ទាប់មកគេកែប្រែតម្រូវឲ្យអ្នកហ្នឹងធ្វើម៉េចពុតភ្នត់កំណត់ឲ្យចូលមកបែបកុំមុនីរបស់គេបានពីព្រោះវាធ្លាប់រស់ក្រមសេរីហេដល់ពេលគេចាប់ផ្ដើមបំវល់អ្នកទាំងអស់ហ្នឹងទៅឲ្យវាខ្លាយជាមនុស្សល្អហើយបានគេយកអ្នកទាំងអស់ហ្នឹងមកដឹកស្រុកទេឯងអត់ទេទៅចាប់ពួកសាធារណរដ្ឋដែលជាអ្នកប្រឆាំងនឹងខ្លួនយកទៅវាយចោលអស់លីងរួចហើយប្រជាជន17មេសាដែលមិនស្របនឹងខ្លួនយកទៅធ្វើទុកបុកម្នេញយកទៅស្អីចឹងទៅយុទ្ធសាស្ត្រឈួតលីលារបស់អ្នកនយោបាយយល់ទេបងប្អូនអ្នកដែលងាប់ណាប្រជាពលរដ្ឋដោយសារអីប្រជាពលរដ្ឋគឺទតឹងអញ្ចឹងអត់ចេះស្ដាប់គ្នាទេថាខ្មែរក្រហមតើវាចូលមកវាយក្បាលដំបងចប់ខ្ញុំស្អែកជឿគាត់ទៅបេះម្ទេសមួយដាក់លុយចុងម្ទេសល្អចង់ងាប់ចុងក្រោយអាណាដែលងាប់អាថាល្អចង់ងាប់វាយក្បាលឲ្យងាប់ដល់នៅពេលដែលខ្មែរនិយាយគ្នាស្ដាប់មិនបានគ្មានអ្នកណាមករងទុកវេទនាចំនួនខ្មែរទេកុំសង្ឃឹមថាអ្នកនយោបាយងាប់អ្នកនយោបាយអត់ងាប់ទេគេមានលុយច្រើនណាអត់បាច់កក់សមុទ្រយន្តហោះទេឥឡូវយន្តហោះក្រោមអំណាចរបស់គេគេជិះតាមយន្តហោះទៅ200អ្នកចុះគេជិះ10យន្តហោះគេទៅអស់យើងហ្នឹងឯងនៅងាប់វេទនាដូច្នេះពេលដែលយើងស្នេហាជាតិក៏ត្រូវមើលដែរគិតដែរគិតពីស្រុកទេខ្លួនឯងផងកុំឲ្យស្រុកទេខ្លួនឯងច្បុកច្បល់នេះមានបណ្ដាញសង្គមមកអង្គុយនិយាយគ្នាហ្នឹងស្ដាប់មិនបានផងចូលតម្រាំពីពេលនោះគ្មានវិសុខផ្សាយសម្លេងខើចខើចខើចស្ដាប់ទៅដល់ខេត្តម្ដងផងមកអីគ្រោះថ្នាក់ហ្នឹងតែនិយាយស្ដាប់គ្នាមិនបានគឺអត់មានគ្រោះថ្នាក់អ្នកណាទេគ្រោះថ្នាក់ជាតិសាក់របស់ខ្លួនឯងអ្នកឯងកាន់តែដុតកជ្រុលនៅកំហឹងខ្លាំងមែនទែនចូលធ្លុងរបស់បរទេសកាន់តែខ្លាំងខ្ញុំមិនប្រើពាក្យបរទេសណាណាទេខ្ញុំអត់បានចោទរំពានណាណាទេខ្ញុំប្រើពាក្យបរទេសនឹងណាគេតែអ្នកឯងត្រូវយល់ហើយថាចេតនានៃការនិយាយរបស់ខ្ញុំក្នុងផ្លូវអីខ្ញុំអ្នករៀនប្រវត្តិសាស្ត្រទេបងប្អូនខ្ញុំមិនខ្លាំងខ្ញុំមិនប្រកែទេគ្រាន់តែខ្ញុំប្រកែអានឯងខ្ញុំចាំឲ្យខ្ញុំពិភាក្សាហើយខ្ញុំមិនមែនមិនខ្វល់ទេខ្ញុំខ្វល់ដូចគ្នាដែរព្រោះខ្ញុំជាតិសាសកម្ពុជាដែរខ្ញុំមានកូនមានចៅដែរតាតែពេលដែលខ្ញុំងប់ទៅវាមិនត្រូវមានកូនចៅខ្ញុំតពូជអម្បូររបស់ខ្មែរនៅក្នុងទឹកដីរបស់នឹងទៀតហើយសួរដល់ខ្ញុំអត់ខ្វល់ទេហ៎អ្នកឯងមិនមែនឃើញខ្ញុំនិយាយក្នុងផ្លូវកដាលមួយអ្នកឯងទៅអានេះលក់ក្បាលដល់រដ្ឋាភិបាលអាខ្លះគេថាចេះអូគាត់បានលុយមួយដុំម៉ែហើយបានលុយមួយដុំណាពីថ្ងៃមិញទៅដាច់លុយអត់មានស្អីហូបបបមនីហុចលុយឲ្យ50,000តសើឃើញគ្រូមកពីខេត្តព្រះវិហារមកក្រលហាមកូនសិស្សឲ្យ50,000ចង់ស្រក់ទឹកភ្នែកអត់យកអត់ចង់យក
រដ្ឋាភិបាលទិញក្បាលគាត់ហើយបានគាត់និយាយអញ្ចឹងប្រមាថទឹកចិត្តរបស់ខ្ញុំខ្លាំងណាស់ខ្ញុំចង់ឡើងមកបកស្រាយក្នុងផ្លូវកដាលមួយថាចំណុចទាំង5នៅក្នុង CLV វាមិនទាន់ដល់ចំណុចដែលប្រកាសអាសន្នទេអ្នកទាំងអស់គ្នាជាជនជាតិកម្ពុជាដែលមានអាយុ20ឆ្នាំអ្នកអាចងាប់នៅអាយុ60 40ឆ្នាំទៀតអ្នកនៅមើលឃើញស្ថានភាពខ្ញុំអាយុ50តាយ៉ាងខ្លាំង10ឆ្នាំខ្ញុំងាប់ហើយអញ្ចឹងខ្ញុំមើលមិនឃើញស្ថានភាពអញ្ចឹងប្រមាណស្ថានភាពបានអ្នកមើលខ្លួនឯងទៅតើស្រុកទេសវាដើរវិវត្តដល់ណាអ្នកឯងគិតគូរខ្លួនឯងទៅវាចូលមករបៀបម៉េចកម្រិតម៉េចការព្រួយបារម្ភឲ្យវាមានកម្រិតព្រួយបារម្ភខ្លាំងពេកវាកើតរោគវិបលាសនិយាយប្រវត្តិសាស្ត្រមុនមិនចប់តែនិយាយវាចេះទៅវិញស្រីសុគន្ធបត្តគាត់ចេះតែព្រួយអញហើយពេលដែលអញងាប់ទៅប្រហែលជាកូនអញមិនបានសោយរាជទេព្រោះអីពេលហ្នឹងពញាយុះនៅក្មេងណាស់អាយុត្រឹមតែ5ភាសាច្បាស់ជាបានអំណាចទៅស្ដេចកនអើយច្បាស់ជាបានអំណាចស្ដេចកនព្រោះស្ដេចកនល្បីណាស់ព្រួយបារម្ភព្រួយបារម្ភខ្លាំងពេកទៅវាក្មេងយើងគេថាតែព្រួយពេកវាចង់ស្គួតណាអង្គុយអញ្ចឹងទៅសាប់កលេចទៅឃើញក្បាលសិននេះទៅអញ្ចឹងណាព្រួយបារម្ភខ្លាំងពេកនេះនេះដល់ពេលពួកមេតបពួកអបរាយបែទៅអត់មានឃើញនេះផងខ្ញុំឃើញនេះលើក្បាលស្ដេចកនឃើញហ្នឹងសេចក្តីគិតវាធ្វើឲ្យវាបលាស់សេចក្តីគិតខ្លាំងពេកវាកើតរោគវាបលាស់វាកើតរោគកង្វល់ខ្លាំងពេកទៅដូចយើងអញ្ចឹងយើងគិតពីរឿងទឹកដីខ្លាចតែបាត់បង់ខ្លាចតែបាត់បង់ប៉ិនបាត់ភ្នែកអត់មើលអីអាណានិយាយអីយកស្រាប់ប៉ុន្តែខ្ញុំសំខាន់ខ្ញុំខ្លាចបាត់ដីខ្ញុំថោកំរងនឹងគឺគ្រោះថ្នាក់ណាស់បាត់ដីឲ្យអសួរជួយគ្នាវាមិនខ្ញុំមិនដឹងជួយមិនប៉ុន្តែខ្ញុំអារម្មណ៍ខ្ញុំខ្វល់ខ្ញុំខ្វល់អូខ្ញុំខ្វល់ខ្ញុំធ្វើនាំគ្នាធ្វើបាតកម្មឥឡូវខ្ញុំអូខ្ញុំញ័រសាច់ឲ្យមូខ្ញុំកៅប្រវត្តិសាស្ត្រវាជន់ដានចាស់ហើយស្អីទេតែប៉ុណ្ណឹងរកវិធីដោះស្រាយមិននេះខ្ញុំមិនស្ដាប់ណាបកស្រាយបងឯងបកស្រាយនឹងបងឯងចូលជើងរដ្ឋាភិបាលបងឯងត្រូវបានរដ្ឋាភិបាលទិញក្បាលបងឯងបើទិញក្បាលបាននៅនិយាយបដាញសង្គមអញ្ចឹងគេទិញក្បាលបាត់តាំងយូរប៉ុន្តែអត់តម្លៃឲ្យគេទិញទេក្បាលនេះក្បាលវាថោកកុំឲ្យវាកើតសេចក្តីព្រួយបារម្ភរហូតដល់កើតរោគវិបលាសដូចខ្ញុំនិយាយហ្នឹងណាអ្នកហើយអ្នកពីណាមកវាទៅនៅលើក្បាលមនុស្សមកពីអីវាបៃកម្មដ្ឋានណាវាបៃព្រីភ្នែកវាមើលអីលេងច្បាស់ហើយនឹងឃើញអ្នកពេញហ្នឹងដូច្នេះត្រូវរៀបអីរៀបកម្រងការដើម្បីយកគេទៅសម្រាប់ទាំងគេអត់ដឹងអីអញ្ចឹងហើយត្រូវអហោរាស្អប់ផងទាយចុះឡើងវៃអតបៈទាសបុលមាត់ភ្លៀសស៊ីជ្រក់ស្បៃលិចអាចស្ពឹមអស់សង្ឃឹមឲ្យលោកតៃអូចំឆ្នាំអ្នកស្ដេចកនត្រូវតែឡើងមកដណ្ដើមអំណាចអូយើងយល់សពថាមានគឺអ្នកមកព្រោះឆេះវាំងរួចហើយពំស្វេតឆាត់ទៅទឹះខាងកើតទាយចុះទាយឡើងចំស្ដេចកនឆ្នាំនេះព្រោះភ្លើងព្រោះអីរៀបកម្រោយកទៅសម្លាប់ចោលសម្លាប់មនុស្សមួយដោយសារតែការទុះទាយដោយសារតែសក្តីគិតរបស់ខ្លួនទី2មុនបញ្ចប់ការឡាយចៅតាក់ស៊ីនទៅអង្គុយធ្វើវិបស្សនាអង្គុយចង់បានត្រាស់ដឹងទៅជាព្រះសម្មាសម្ពុទ្ធបែកកម្មដ្ឋានអាចដាក់ខោលេងដឹងខ្លួនគាត់ថាមនុស្សយើងទោះបីស្រាតមិនក៏ដោយក៏មើលអត់ឃើញដែរពីព្រោះពេលហ្នឹងយើងធ្វើវិបស្សនាបានសម្រេចគាត់មកប្រាប់អបរាជឲ្យទៅធ្វើវិបស្សនាដែរដល់អបរាជខ្លាចអំណាចស្ដេចទៅធ្វើតាមអញ្ចឹងទៅដល់ពេលធ្វើតាមអញ្ចឹងទៅធ្វើតាមវាអត់ឃើញថាដូចថាបំបាំងខ្លួនអីបានដល់ពេលគាត់គិតថាសម្លឹងមើលមិនឃើញគាត់បញ្ជាក្នុងរាជវាំងឲ្យដើរស្រាតទាំងអស់ចុងក្រោយអ្នកដែលមិនស្ដាប់បញ្ជាគាត់មិនហ៊ានដើរស្រាតខ្មាស់ចុះទាំងស្រីទៅប្រុសដើរស្រាតមិនតនេញនេញពេញវាំងហើយហើយគាត់ថាមើលគ្នាអត់ឃើញឲ្យទៅវិបស្សនាដល់កម្រិតទៅយ៉ាងអញ្ចឹងបួយគាត់លប់សតិគាត់ឈួតបៃកម្មដ្ឋានរួចហើយគាត់យកអ្នកដែលមិនធ្វើតាមបញ្ជាគាត់ទៅសម្លាប់ចោលពេលដែលគាត់ចាប់ផ្ដើមសម្លាប់មនុស្សដែលមិនធ្វើតាមបញ្ជាគាត់គេចាប់ផ្ដើមផ្ដាល់តំណែងមកឲ្យចក្រីដែលរត់មកពឹងខ្មែរយើងឲ្យទៅជួយវាយពួកភូមាណាចក្រីប្រវត្តិរបស់គាត់គឺជាអ្នកខេត្តកំពតព្រះមហាក្សត្រសៀមសពថ្ងៃគឺជាជនជាតិខ្មែរទេគាត់គឺជាមេតបដែលនៅខេត្តកំពតតាមការពារស្ដេចអង្គនុន
ទៅក្នុងប្រទេសថៃនេះបងប្អូនចុងក្រោយនៅពេលដែលតាក់ស៊ីនឡើងកាន់អំណាចក្នុងឆ្នាំ1990ជាងហ្នឹងអូទេរាជាអង្គតុនអត់ព្រមទទួលអំណាចរបស់ស្ដេចសៀមទេដោយសារឯសៀមជាពូជរាស្ត្រដូច្នេះហើយគាត់ព្យាយាមជួយចក្រីពេលហ្នឹងចក្រីទទួលបានតំណែងថាតាក់ស៊ីនឈួតហើយក៏វិលទៅស្រុកសៀមវិញចាប់តាក់ស៊ីនយកទៅកប់ទាំងរស់ជាមួយក្លឹមច័ន្ទគ្រឹស្ណាទៅរឿងមានប៉ុណ្ណឹងគិតច្រើនវាឈួតគិតច្រើនវាបែកកម្មដ្ឋានគិតច្រើនវាមិនបានប្រយោជន៍ទេគិតត្រេះរិះពិចារណាសកចេះពលិស្ដាប់គិតពិចារណាសួរនិងកំណត់ត្រាមើលតាមដានស្ថានភាពមើលច្បាស់សិនបើរដ្ឋាភិបាលចេញបកស្រាយស្ដាប់មើលទៀតផ្សំឬអត់សេចក្តីព្រួយបារម្ភនៅការបាត់បង់ជាតិសាសន៍គ្រប់ពលរដ្ឋតែងតែមានមនុស្សតែងតែមានគំនិតជាតិនិយមរបស់ខ្លួនគ្មានណាបាត់គំនិតជាតិនិយមទេតែបាត់គំនិតជាតិនិយមគឺបាត់បង់ទឹកដីរបស់ខ្លួនហើយដូច្នេះការគិតអ្វីក៏ដោយឲ្យវាមានហេតុផលគិតឲ្យវាសមសួនឲ្យវាមានហេតុផលរបស់វាមានខ្នាតកម្រិតនៃការគិតការនិយាយស្ដីក៏ដោយវាត្រូវមានលក្ខណៈបច្ចេកទេសត្រឹមត្រូវតាក់ទងទៅនឹងឯកសារយោងលិខិតបទដ្ឋាននិងអង្គច្បាប់អ្នកមិនត្រូវនិយាយដោយខ្វះការពិចារណាទេណាត្រូវហើយអ្នកណានេះជំរឿលោកកៃក្បាលលោកប្អូនពេលហ្នឹងគ្មានតម្លៃឲ្យគេទិញទេត្រូវមានណាគេទិញក្បាលខ្ញុំក្បាលខ្ញុំក្បាលថោកអូខេបងប្អូនបាយបាយមានលា